នមត្ថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណាម្ចាស់សូមលើកកំអមកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិនៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបានសរឿនដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ព្រះអង្គគ្រូសុករមព្រះអង្គគ្រូកណ្ដាគុណចាស់គ្រប់គ្រប់ព្រះអង្គដែលគង់ប្រថាប់ក្នុងទីបញ្ញកម្មនេះដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាញាតិញោមពុទ្ធបរិស័ទសាធុសពប្រុសស្រីសម័យប្រាំទានប្រធានបញ្ញកម្មទាំងអស់ថ្ងៃនេះជាថ្ងៃដ៏ដងឧត្តមប្រសើរដែលបុត្រធីតាប្រុសស្រីក្រុមគ្រួសារសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីកូនចៅទាំងអស់នៃម្ចាស់ដើមទានប្រធានបញ្ញកម្មបានស្រស់ស្រួលមូលមតិគ្នាលះទៅនៅរញ្ញលុយកាក់ប្រកាសនៅពេលវេលាដ៏មានតម្លៃក្នុងការប្រារព្ធនិងប្រព្រឹត្តទៅនៅបញ្ញកម្មមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យកតញ្ញូនិងសង្កតាតក្កណានុបទានណាបុណ្យថ្ងៃនេះមានពីរផ្នែកហើយការសម្ដែងធម៌ថ្ងៃនេះគឺទៅតាមសំណុំពររបស់កូនចៅម្ចាស់បុណ្យចង់ស្ដាប់ពីកតញ្ញូពីគុណមេដាបៃតាសម្រាប់កូនចៅប្រុសស្រីទាំងអស់មានធម៌អ្វីត្រូវប្រតិបត្តិចំពោះម្ដាយឪពុករបស់យើងពេលខ្លះយើងចេះធ្វើបុណ្យចេះបំពេញបុណ្យប៉ុន្តែធៀបពិតឲ្យសួរអំពីតម្លៃនៃសេចក្តីល្អរបស់ម្ដាយឪពុករបស់យើងមានអីខ្លះមែនតើពេលខ្លះយើងអត់ដឹងទេហើយត្រូវតបអីទៅកាន់គាត់ខ្លះក៏យើងអត់ដឹងដែរណាយើងដឹងថាម៉ែមានគុណឪមានគុណភាកច្រើនប៉ុន្តែមិនដឹងថាគុណអីខ្លះណាហ្នឹងហើយឥឡូវកុំឲ្យវែងព្រោះញាតិញោមនៅទីនេះអង្គុយមិនបានយូរទេមកជឿបងហើយញាតិញោមវិធីដែលអង្គុយឲ្យបានយូរគឺអង្គុយឲ្យត្រង់ខ្លួនញោមមកធ្លាប់ប្រាប់ញាតិញោមអង្គុយឲ្យត្រង់ខ្លួនហើយជើងមកខាងទៀតគឺដកចេញឲ្យផុតពីជង្គង់កុំកំកងដើម្បីសម្ពាធឈាមវារត់ស្រួលហើយអង្គុយឲ្យត្រង់ខ្លួនដូចយើងសមាធិគឺដាច់ខាតត្រូវត្រង់ខ្លួននេះយើងអង្គុយបានយូរឈាមរត់ស្មើខ្យល់ដកដង្ហើមស្មើម្ដងខ្លួនឡើងមកលើហ្នឹងគឺពាក់ព័ន្ធនឹងផ្លូវដង្ហើមណារបស់យើងមជ្ឈកេះចុះក្រោមពាក់ព័ន្ធនឹងលំនឹងអញ្ចឹងបើយើងអង្គុយត្រង់ខ្លួនទៅសម្ពាធឈាមក៏រត់ល្អទៅដង្ហើមរបស់យើងក៏ដើរស្រួលយើងអង្គុយបានយូរបងអង្គុយបានយូររហូតដល់បស្សទ្ធិស្ងប់ហើយបើយើងអង្គុយមិនតាន់បានកន្លះម៉ោងផង20ម៉ោងផងអា20នាទីផងយើងប្រែរហូតវាអត់អាចចិត្តស្ងប់កើតទេបងហ្នឹងហើយឥឡូវយើងនិយាយពីគុណតម្លៃរបស់មេដាបៃតានឹងបន្តិចឲ្យកូនចៅប្រុសស្រីទាំងអស់យល់អំពីតម្លៃរបស់មេដាបៃតាហ្នឹងតើយើងធ្លាប់ស្ដាប់ធម៌ទេសនាប្រសងផ្សេងផ្សេងតាមប្រព័ន្ធទំនើបដឹងតែកូនចៅស្រុកនេះបើស្ដាប់ស្ដាប់តាមប្រព័ន្ធទំនើបទេព្រោះយើងអត់មានវិទ្យុមានទូរទស្សន៍ដូចស្រុកខ្មែរទេបើអ្នកស្រុកខ្មែរគេស្ដាប់តាមវិទ្យុតាមទូរទស្សន៍ភាគច្រើនប៉ុន្តែយើងនៅទីនេះភាគច្រើនគឺប្រព័ន្ធទំនើប YouTube Facebook អញ្ចឹងបើយើងនិយាយអំពីតម្លៃរបស់ម្ដាយឪពុកដែលម្ដាយមានគុណឪពុកមានគុណកូនចៅចាំថាលោកមានធម៌13លើយើងណាកូនចៅមើលកូនចៅថ្ងៃហ្នឹងនៅតាណាខ្លះកូនបងគេមើលលើកដៃមើលកូនបងគេហើយអ្នកម្ដាយនៅណាអ្នកម្ដាយអូនៅនៅនៅសាឡុងហ៎ណាមានធម៌13លើយើងដែលព្រះលោកសម្ដែងថាមានដាបៃតាមានគុណហ្នឹងមិនមែនគ្រាន់តែគុណបកើតយើងតទេប៉ុណ្ណឹងទេមិនមែនគុណចិញ្ចឹមបីបាច់យើងប៉ុណ្ណឹងទេយើងយល់ក្នុងផ្លូវធម៌ចាំថាម្ដាយឪពុកមានធម៌13ហ្នឹងលើយើងគឺបកើតយើងមកដាច់ខាតលោកត្រូវចិញ្ចឹមយើងឲ្យគ្រប់នៅបច្ច័យទាំងឡាយ4ទី2គឺក្រោយពីចិញ្ចឹមយើងដោយបច្ច័យ4ណាបច្ច័យ4ហ្នឹងគ្រាន់តែទំនុកបំរុងរាងកាយយើងឲ្យធំទេឲ្យធំធាត់មានសាច់មានឈាមល្អមានផ្ទះសម្បែងជ្រកកោនមានសម្ពុតអាវស្លៀកពាក់មានថ្នាំសង្កូវជាបារោគមានអាហារហូបចុកគ្រប់គ្រាន់ឡាក់ខ្លីប៉ុណ្ណឹងដើម្បីឲ្យរាងកាយរបស់យើងវាល្អសុខភាពរបស់យើងវាល្អបច្ច័យ4ហ្នឹងណាយើងរស់នៅស្រួលកាយកសុខធ្វើឲ្យកាយនោះវាសនុកទៅបានព្រោះបច្ច័យ4ហ្នឹងអញ្ចឹងក្នុងនាមជាម្ដាយល្អពុកល្អអត់បង្កើតគេមកឲ្យទុកគេចោលអរត់អរិយទេត្រូវចិញ្ចឹមគេឲ្យគ្រប់នៅបច្ច័យ4ហ្នឹងទើបហៅថាជាម្ដាយជាឪពុកទី1អញ្ចឹងម៉ែឪល្អទី1ចិញ្ចឹមកូនដោយបច្ច័យ4ក្រោយពេលបង្កើតគេមកញោមធ្លាប់ឃើញម្ដាយឪពុកខ្លះបង្កើតមកអត់ចិញ្ចឹមកូនទេញោមនឹងអ្នកខ្លះចោលនៅមន្ទីរពេទ្យទៅមានម្ដាយឪពុកខ្លះបង្កើតកូនមកបោះកូនចោលអត់ចិញ្ចឹមទុកចោលនៅពេទ្យអាខ្លះចិញ្ចឹមដែរបើក៏ចិញ្ចឹមដើម្បីរកផលប្រយោជន៍ឲ្យខ្លួនដូចញាតិញោមមុនមកស្រុកនេះអ្នកណានៅភ្នំពេញជិះកាត់ស្តុបម៉ុងឌីយ៉ាល់អាគៀម៉ុងឌីយ៉ាល់ហ្នឹងនៅក្បែរស្តុបហ្នឹងឲ្យតែព្រលឹមឡើងគេដាក់កូនគេដាក់ពី3នាក់ពី3នាក់ឲ្យវាឈរលើកដៃសុំទានណាញោមការបង្កើតគេមកដោយមិនចិញ្ចឹមទំនុកម្រងគេឲ្យល្អឲ្យគេឈរកដាលថ្ងៃកដាលភ្លៀងដោយមិនមានបាយទឹកសម្ពុតស្លៀកត្រឹមត្រូវយ៉ាងហ្នឹងមិនហៅថាម្ដាយល្អពុកល្អទេម្ដាយប៉ពុកល្អទី1គឺត្រូវបង្កើតគេមកចិញ្ចឹមគេដោយបច្ច័យ4ឲ្យគ្រប់កូនខ្លះកើតមកម៉ែបោះចោលស្លាប់រស់តែតោលម៉ែមិនគិតកូនខ្លះត្រូវឪចាប់ចម្រិតលោបលួចប្រព្រឹត្តអនាចារកូនខ្លះត្រូវឪវាយម៉ែពេលផឹកស្រវឹងស្រាតកូនក្នុងផ្ទៃដួបកាប់ងាណាធំធំបដៅសំទានណាមានន័យថាមិនហៅថាម្ដាយល្អពុកល្អអញ្ចឹងយើងបង្កើតគេមកត្រូវចាំគេឲ្យគ្រប់នៅបច្ច័យ4ហ្នឹងដើម្បីឲ្យគេរស់នៅមានសេចក្តីសុខផ្នែកកាយបន្ទាប់ពីបច្ច័យ4ហ្នឹងទៅមិនតាន់ទៅជាម្ដាយល្អពុកល្អទេគ្រាន់តែមានឈ្មោះតែជាម្ដាយជាឪពុកដែលចិញ្ចឹមគេគុំក្រងគេមានទំនួលខុសត្រូវលើគេប៉ុណ្ណឹងដោយបច្ច័យ4ឲ្យគេធំធាត់មានសាច់មានឈាមបន្ទាប់មកម្ដាយល្អពុកល្អត្រូវថែមសង្ឃហធម៌5លើកូនទៀតមិនគ្រាន់តែចិញ្ចឹមរូបកាយប៉ុណ្ណោះទេហើយសង្ឃហធម៌5នឹងនិយាយជាខ្មែរតែម្ដងទី1គឺហាមឃាត់កូនកុំឲ្យកូនប្រព្រឹត្តសេចក្តីអាក្រក់ថែមធម៌5នឹងលើយើងទៀតបានហៅធម្មតាល្អពុកល្អទី1ហាមឃាត់យើងកុំឲ្យយើងធ្វើអាក្រក់គ្រប់ម្ដាយគ្រប់ឪពុកទាំងអស់ មិនថាម្ដាយឪពុកនៅស្រុកនេះឬស្រុកណាទេគឺមិនចង់ឃើញកូនប្រព្រឹត្តរឿងអាក្រក់ដាច់ខាតមែនទេញោមទាំងអស់គ្នាជាម្ដាយជាឪពុកអត់ចង់ឃើញកូនដើរផ្លូវខុសទេចឹងគាត់ហាមកូនព្រឹកល្ងាចតាំងពីក្មេងរហូតដល់ចាស់បើស្រុកខ្មែរវិញអាកូនសក់ស្កូវស្មើឪឯងក៏នៅតែបារម្ភកូនដែរណានៅតែផ្ដាំដែរណាហ្នឹងហើយបារម្ភគិតផ្ដាំគ្រប់ពេលគ្រប់វេលាទី1ហាមកូនកុំឲ្យកូនធ្វើអាក្រក់ខ្លីប៉ុណ្ណឹងសង្ឃធម៌ទី1ទី2កូនកើតមកធំដឹងក្តីបញ្ជូនកូនឲ្យទៅសិក្សារៀនសូត្រស្វែងរកចំណេះអត់ឲ្យកូនល្ងងទេឲ្យល្អម៉ែល្អគឺក្រោយពេលកូនធំមិនដឹងក្តីស្រុកនេះ5ឆ្នាំហីចូលសាលា5ហ្នឹងហើយស្រុកខ្មែរយើង6បាទឥឡូវនេះដូចដូរមក5ដែរហើយប៉ុន6ស្រុកខ្មែរយើង6អញ្ចឹង5ឆ្នាំឬ6ឆ្នាំចូលសាលាត្រូវបញ្ជូនគេឲ្យទៅសិក្សារៀនសូត្រសង្គ្រោះសង្ឃធម៌ទី2ម្ដាយល្អពុកល្អសង្ឃធម៌ទី3ហាមឃាត់កូនកុំឲ្យសែបគប់មនុស្សអាក្រក់ទៀតទី1ហាមកុំឲ្យធ្វើអាក្រក់ទាំងផ្លូវកាយផ្លូវចិត្តណាសេចក្តីអាក្រក់ហ្នឹងគឺហាមកូនអត់ឲ្យធ្វើអាក្រក់ទី2ធ្វើអីមិញម្ដាយល្អពុកល្អសង្គ្រោះទី2ធ្វើអីបញ្ជូនកូនទៅសិក្សារៀនសូត្រទី3កូនកូនចាំប៉ាយើងម៉ាក់យើងមានគុណអីខ្លះហើយគាត់មានអស់នឹងលើយើងឯអត់ទី3គឺហាមកូនកុំឲ្យកូនសែបគប់មនុស្សអាក្រក់បាបប្រមិតឲ្យសែបគប់កល្យាណមិត្តទី4ក្រោយពេលកូនធំកំមុំកំឡោះសម្លឹងរំពៃរកអនាគតឲ្យកូននឹងបើឃើញកូនកំមុំអ្នកណាស្អាតក៏ចាក់ចិត្តទុកដើម្បីទំនុកបំរុងទុកដាក់ឲ្យកូនប្រុសឬកូនស្រីរបស់ខ្លួនជាប់និស័យរកអនាគតឲ្យកូនរៀបចំសំគុំឲ្យកូននិយាយទៅខ្លីបើស្រុកនេះអត់មានម៉ែឪសំគុំឲ្យកូនទេកូនគេគុំខ្លួនគេមិនអញ្ចឹងទេញោមណាអឺវាខុសគ្នាបើស្រុកយើងគឺម្ដាយឪពុកអ្នកទុកដាក់កូនមិនមានសិទ្ធទេស្រុកយើងគឺនៅលើម្ដាយឪពុកអ្នករៀបចំទុកដាក់តាំងពីបុរាណកាលមកជាប្រពៃណីរបស់យើងទំនៀមទម្លាប់របស់យើងតែទី5ក្រោយពេលរៀបចំសំគុំឲ្យកូនហើយសង្គ្រោះម៉ែនិយាយខ្លីៗទេមិនបានអធិប្បាយទេសង្ឃឹមឲ្យញោមយល់អញ្ចឹងទី5ក្រោយពេលរៀបការហើយធ្វើអីញោមអ្នកស្រុកខ្មែរយើងការកូនហើយធ្វើម៉េចបែងចែកទ្រព្យសម្បត្តិគេអកហ្នឹងហើយអឺអាបងគេការហើយមេគោមីពពៀលមួយដងពីរដើមស្រែមួយពកកវលមួយចំហៀងអញ្ចឹងអាទី2ការហើយអញ្ចឹងមេគោមួយដើមដងពីរដើមស្វាយមួយដើមស្រែមួយពកកវលមួយចំហៀងដូចគ្នាអញ្ចឹងទៅអដល់ពេលស្រីពៅមេគោ2អញ្ចឹងឲ្យលើសគេតិចហ្នឹងហើយមេគោ2ដើមដង4ដើមស្វាយ2ដើមស្រែ2ពកកវល2ចំហៀងព្រោះឯងនៅមួយអញហ្នឹងណាអឺប៉ិនបានច្រើនជាងគេហ្នឹងមិនស្រួលទេញោមមិនស្រួលទេមិនព្រឹកអាងាកយាយតានឹងជេរព្រឹកជេរអាងាករាល់ថ្ងៃហ្នឹងអត់ដែលបានពាក្យផ្អែមមិនជាទូទៅម្ដាយឪពុកដែលនៅជាមួយកូនហ្នឹងជេរព្រឹកជេរអាងាកកូននៅជាមួយហ្នឹងប៉ុន្តែញោមចឹងបានព្រះលោកសម្ដែងថាយើងជាម្ដាយឪពុកហ្នឹងនេះតិចទៀតចូលដល់អាហ្នឹងចូលដល់ហ្នឹងអញ្ចឹងបកើគេមកត្រូវចិញ្ចឹមគេឲ្យគ្រប់នៅអីបច្ច័យ4ណាអត់ឲ្យគេខ្វះនៅបច្ច័យណាមួយទេសពុតស្លៀកផ្ទះជ្រកកោនបាយហូបចុកថ្នាំសង្កូវជាបារោគបន្ទាប់មកសង្គ្រោះគេដោយសង្ឃហធម៌5ហាមគេមិនឲ្យធ្វើអាក្រក់បញ្ជូនគេទៅសិក្សារៀនសូត្រហាមគេកុំឲ្យសែបគប់បាបប្រមិតមនុស្សអាក្រក់រៀបចំសំគមឲ្យគេមានអនាគតចែកទ្រព្យសម្បត្តិឲ្យគេខ្លីៗបន្ទាប់មកគឺមិនតន់ទៅជាម្ដាយល្អពុកល្អទេកាលណាយើងមានត្រឹម9ហ្នឹងបច្ច័យ4និងសង្ឃហធម៌5ហ្នឹងព្រះលោកឲ្យឈ្មោះហៅថាជាពុពទេវានិងជាអាចារ្យខាងដើមបានឈ្មោះពីរឈ្មោះម្ដាយឈ្មោះឪពុកដែលលោកអ្នកប្រាជ្ញពហុសោតលោកតាំងឈ្មោះឲ្យព្រះសម្មាសម្ពុទ្ធលោកតាំងឈ្មោះឲ្យដល់ពិរោះបំផុតនោះគឺអាហណីយបុគ្គលនិងព្រះព្រំសម្រាប់កូនអាហណីយបុគ្គលសម្រាប់កូននិងព្រះព្រំសម្រាប់កូនហ្នឹងគឺតតែថែមធម៌4ហ្នឹងលើកូនទៀតមិញយើងបច្ច័យ4បូកឲ្យសង្ឃហធម៌5 9ចឹងត្រូវថែមព្រហ្មវិរធម៌4នឹងលើកូនទៀតមេត្តាករណាមុទិតាអបេខាញោមចំណាំធម្មតាល្អឪពុកល្អដែលទៅជាព្រះសម្រាប់កូនបានណាតោះថែមអា4ហ្នឹងបើគ្រាន់តែចាំគេឲ្យធំសង្គ្រោះគេមានសង្ឃហៈដល់5 8មិញគ្រាន់តែឲ្យគេមានអនាគតមានជីវិតភ្លឺស្វាងប៉ុណ្ណឹងអត់ទៅជាព្រះសម្រាប់គេទេតោះតែថែមធម៌4នឹងលើគេមេត្តាណាស្រឡាញ់រាប់អានកូនទាំងអស់ករណាតោតុនតរកូនកូនកើតទុកខ្លួនឯងក៏យកទុកនឹងមកដាក់ក្នុងខ្លួនកូនសបាយខ្លួនឯងក៏សបាយចិត្តជាមួយកូនមុទិតាតោតុនត្រេកអររីករាយពេលកូនមានក៏សបាយចិត្តជាមួយកូនត្រេកអរសบายចិត្តឃើញកូនមានកូនចម្រើនសบายចិត្តប៉ុន្តែធម៌អស់ហ្នឹងដឹងអាកើតគ្រប់ចិត្តម៉ែឪទៅទាំងអស់ហ្នឹងណាញោមណាហ្នឹងហ่ะមិនបាច់លោកសំដែងក៏យើងមានធម៌4ហ្នឹងនៅក្នុងខ្លួនយើងហើយបាត់ប៉ុន្តែអ្វីដែលមិនមានគឺអាទី4ហ្នឹងច្រើនតែលំអៀងហ្នឹងហ่ะឧបេខាព្រះលោកថាឲ្យចិត្តជាកណ្ដាលស្រឡាញ់កូនស្មើគ្នាទាំងអស់អាកូនចៅក៏អញស្រឡាញ់ប៉ុណ្ណឹងអាកូនធម្មតាក៏ស្រឡាញ់ប៉ុណ្ណឹងអាមានក៏ស្រឡាញ់ប៉ុណ្ណឹងអាល្អក៏ស្រឡាញ់ប៉ុណ្ណឹងអាក្រក់ក៏ស្រឡាញ់ប៉ុណ្ណឹងព្រោះកូនយើងមកមកពោះមកពោះមិនមែន5 6នាក់មិនមែនត្រង់ទាំងអស់ទេមិនអញ្ចឹងញោមវាណាមានអាមួយមានអាពីរខុសគេតែឯងអញ្ចឹងទៅក៏មានអញ្ចឹងទោះអាកូនខុសគេក៏ឯងហ្នឹងក៏យើងជាម្ដាយជាឪពុកត្រូវស្រឡាញ់វាស្មើដោយអាអ្នកធម្មតាដែរតោះនេះញោមព្រះលោកថាអញ្ចឹងត្រូវមានធម៌4នឹងលើគេទៀតសរុបទៅ13ចាំបានទេកូនចៅទាំងអស់គ្នាម៉ែឲ្យយើងមានគុណគឺ13ហ្នឹងណាហើយគុណដែលកាត់ថ្លៃមិនបានដែលគេនិយាយថាទោះបីជាយកភ្នំព្រះសម័យយកមកធ្វើជាដងស្លាបកាហើយយកទឹកមហាសមុទ្រនៅស៊ីអរុលយើងយកមកធ្វើជាទឹកខ្មៅហើយយើងអង្គុយទៅសេរៀបរាប់ពីគុណប៉ាម៉ាក់របស់យើងឲ្យអស់ក៏អត់អស់ដែរនៅត្រង់ណាដែលយើងទៅសេរៀបរាប់អត់អស់កូនខ្លះគេថាលោកគ្រូចេះនិយាយ កណាតាំងពីដឹងក្តីមកអាមិនតាន់ដឹងក្តីកណាអត់និយាយប៉ាន់ពីកណាដឹងក្តីមកកណាអង្គុយទៅសេរៀបរាប់បានម៉ែកណាទិញខោឲ្យប្រហែលសម្រាប់ឪកណាងូតទឹកឲ្យកណាប្រហែលដងម៉ែកណាបញ្ចុកឆ្នាំកណាប្រហែលដងគាត់ចាំទាំងអស់គាត់ថារៀបរាប់បានទាំងអស់តាំងពីដឹងក្តីមកធ្វើអីធ្វើអីកណាដេកគិតសរសេរបានប្រហែលសភៅហេតុអីបើថារាប់មិនអស់អ្វីដែលយើងរាប់មិនអស់យើងរាប់អស់តែរូបធម៌ខាងក្រៅដែលគាត់ធ្វើជាមួយយើងដែលយើងឃើញភ្នែកហ្នឹងទេចុះអាហតយាគឺផ្លូវចិត្តរបស់គាត់ខាងក្នុងហ្នឹងពេលដែលយើងឈឺយើងជាយើងដើរយប់ប្រលប់សេចក្តីបារម្ភគិតយើងគ្រប់វិនាទីហ្នឹងយើងកំណត់បេះដូងរបស់គាត់បានទេញោមកំណត់ទំហំបេះដូងរបស់គាត់បានទេត្រង់ហ្នឹងហើយដែលថាលោកមានគុណរាប់មិនបានប្រមាណមិនត្រូវគឺហតយាពាក់ព័ន្ធនឹងបេះដូងរបស់គាត់ដែលដាក់លើយើងកូនចៅប្រុសស្រីស្មើជីវិតរបស់គាត់ម្ដាយឪពុកខ្លះលើសពីជីវិតរបស់គាត់ទៀតបើកូនឈឺគាត់អត់ដេកអត់ពួនទេនៅអង្គុយស្ទាបងែលបាបជើងកូននឹងតិចទៅស្ទាបថ្ងាសកូនទៅតិចត្រឡប់មកស្ទាបចុងជើងមកម្ដាយអាត្មាញោមកាលពីហ្នឹងត្រឡប់ចុះឡប់ឡើងអត់ដេកអត់ពួនទេកាលម្ដាយមកនៅរស់និយាយពីកូនឈឺម្ដងម្ដងអត់បានដេកទេមិនមែនអាអ្នកឈឺអត់បានដេកទេអ្នកឈឺនេះដេកលោកបាត់បាទអ្នកអត់ឈឺនេះនៅក្បែរខ្លួននេះនិយាយពីស្ទាបលិចស្ទាបកើតនៅនឹងទឹកចិត្តម្ដាយឪពុកគ្រប់ម្ដាយគ្រប់ឪពុកតែនឹងហើយដែលយើងជាកូនចៅប្រុសស្រីទាំងអស់គប្បីប្រតិបត្តិចំពោះម្ដាយឪពុករបស់យើងដោយល្អម្សិលមិញមានក្មួយមួយគាត់សារមកសួរសួរច្រើនណាស់ក្នុងเพจម៉ាហ្នឹងមួយមួយនៅស្រុកខ្មែរហ្នឹងគាត់អាសាសារមកសួរសំណួរនេះនោះគ្រប់បែបយ៉ាងប៉ិនគាត់សួរសំណួរមួយដែលវាត្រូវជាមួយប៉ុនយើងហ្នឹងគាត់សួរថាកណាឆ្ងល់បងប្អូនកណាឲ្យទៅធ្វើប៉ុននៅទិសកុសលជូនម៉ែឲ្យចូលចិត្តនាំនេះទៅធ្វើនៅស្រុកកំណើតរបស់គាត់ហើយកណាចង់សួរថាតើប៉ុនធ្វើសម្រាប់អ្នកស្លាប់តើទៅធ្វើកន្លែងគាត់កើតបានបានប៉ុនដល់គាត់ឬក៏ធ្វើនៅណាក៏បានប៉ុនដែរឬក៏មិនទី1ទី2គាត់សួរថាកូនចៅរៀនសូត្រចេះដឹងទៅបងកណាអីហ្នឹងចូលចិត្តស្ដីថាឲ្យម៉ែឪមានពាក្យធំពាក្យតូចតើកូនស្ដីម៉ែឪហ្នឹងបដៅម៉ែឪគាត់ប្រើពាក្យបដៅគាត់ថាកូនបដៅម៉ែឪពាក្យធំពាក្យតូចតើបាបដែរឬទេហើយបើបាបវាតម្ងន់កម្រិតណាអាត្មាអាសំណួរទី1គាត់បញ្ជាក់ញាតិញោមថាប៉ុនបីខ្ញុំបីកុំកុំដេញគាត់អឺប៉ិនធាតពិតចង់ឲ្យគាត់ប៉ិនស្ដាំបានកូនស្រុកនេះហ្នឹងហើយប៉ិនបើស្រុកខ្មែរមកឲ្យដេញទេចាស់ចាស់ខ្លះលោកទេសនាអញ្ចឹងគាត់កាន់ពាត់ម្នាក់មួយជ្រុងម្នាក់មួយជ្រុងតាតាគាត់ឡាយមកចិត្តខែខែលោកបងហើយអាត្មាឃើញអញ្ចឹងមកថាទេញោមកុំបើគាត់មកក្បែរយើងគ្រាន់តែប្រាប់តែចៅចៅឯងកុំមាត់យាយស្រាប់ធរណាចាំចប់ធរយាយទិញពីប៉ោងឲ្យមួយចេះកុហកវាសិនណាហ្នឹងហើយអញ្ចឹងគាត់ចេះស្ងាត់ហើយគាត់ស្ដាប់បានបានគាត់ចេះអង្គុយក្បែរយើងស្ងាត់ទៅប៉ិនយូរយូរទៅដល់ពេលធំទៅដោយហើយទៅឥឡូវគាត់ស្ដាប់មិនបានក៏គាត់យល់អំពីរបៀបថ្វាយអង្គមលោកឃើញយាយវាថ្វាយអង្គមលោកឃើញយាយវាសំពះស្ដាប់ធរហ្នឹងវាដកជាប់ក្នុងហត្ថយៈរបស់គាត់ក្នុងខួរក្បាលរបស់គាត់ដែរអញ្ចឹងពេលធំទៅគាត់ចេះថ្វាយអង្គមលោកគាត់ចេះគោរពព្រះសំពះព្រះសង្ឃរបៀបរបបអីអីណាមិនតន់យល់ធម៌បានគាត់ដឹងពីរបៀបថ្វាយអង្គមព្រះថ្វាយអង្គមព្រះសង្ឃហើយអត់ខ្លាចព្រះសង្ឃហើយដល់យើងអត់ឲ្យវាចូលចិត្តលោកពាត់ម្នាក់មួយម្នាក់មួយខ្ញុំឃើញអ្នកស្រុកខ្មែរពីមុនមកពាត់ម្នាក់មួយម្នាក់មួយតាមរោងហ្នឹងតែលោកឆាន់ក៏អត់ឲ្យចូលចិត្តដែរឲ្យក្មេងខ្លាចលោកហ្មងចឹងបានក្មេងឥឡូវកំងម្លោះហើយឃើញលោកដូចឃើញចោលចឹងវាខ្លាចហ្មងបើឲ្យដល់ហើយចេះបន្ទោសកូនតាហែងហៅឲ្យមកថ្វាយអង្គមលោកវាអត់ចង់ហ៊ានចូលទេកូនកំងម្លោះស្រុកខ្មែរខ្លះវាខ្លាចហើយដល់ហើយតាំងស្រីឲ្យកូនតាហែងមិនដឹងកាត់តពូចអាណាទេក៏មកថ្វាយអង្គមលោកខ្លាចលោកស៊ីហ្មងវាអត់កាត់តពូចអាណាទេឯងចាស់ចាស់បង្រៀនទម្លាប់អាក្រក់ដាក់គាត់ពីក្មេងមកហ្នឹងអញ្ចឹងកុំបន្ទោសកូនអញ្ចឹងរឿងខ្លះយើងប៉ុន្តែឥឡូវយើងនិយាយរឿងយើងនេះអញ្ចឹងកូនចៅត្រូវដឹងថាដែលគុណមេដាបិតារបស់យើងគឺធំធេងគឺនៅត្រង់បេះដូងរបស់គាត់ដែលដាក់លើយើងជាកូនចៅប្រុសស្រីនឹងស្មើដោយជីវិតម្ដាយឪពុកខ្លះលើសពីជីវិតស្រឡាញ់យើងធំធេងណាស់ហើយកូនចៅត្រូវដឹងមួយទៀតដោយពាក្យដែលគាត់សួរអាត្មាអញ្ចឹងថាកូនចៅរៀនសូត្រចេះដឹងទៅពេលម៉ែឲ្យធ្វើខុសអីបន្តិចវាទៅបដៅម៉ែឲ្យវាស្ដីថាពាក្យធំពាក្យតូចបើកូនស្រុកនេះមិនដឹងទេកូនខ្មែរយើងកាលពីនៅក្រកូនលើកបាយទាំងថាសជូនម៉ែជូនឪដល់ពេលកូនឡើងជាឯកឧត្តមឡើងជាអុកញ៉ាទៅម៉ែឲ្យលើកបាយទាំងថាសទៅទៅជូនលោកកូនឯកឧត្តមអុកញ៉ានឹងវិញវាមិនឡើងធំទៅកាន់តែប្រតិបត្តិម៉ែឪណាកាលនៅក្រលើកបាយឲ្យម៉ែឪដល់ពេលឡើងឯកឧត្តមឡើងអុកញ៉ាអង្គុយសាជើងម៉ាណាម៉ែឪលើកយកមកដាក់ឲ្យម៉ាឃើញភ្នែកខ្ញុំសង្វេគណាស់សង្វេគណាស់អញ្ចឹងយើងពិចារណាដោយគាត់សួរនឹងជារឿងពិតរបស់គាត់ថាកូនរៀនសូត្រចេះដឹងទៅម៉ែឪធ្វើខុសអីតិចវាទៅស្ដីបដៅម៉ែឪតើបាបដែរឬទេបាបប្រឆ្លើយទៅវិញថាទីមួយយើងអត់ត្រូវប្រើពាក្យបដៅទេយើងប្រើពាក្យបើម៉ែឪយើងខុសយើងអត់ប្រើពាក្យថាបដៅគាត់ទេយើងប្រើពាក្យថាម៉េចថាសូមការអនុញ្ញាតពីលោកឪពុកអ្នកម្ដាយសូមការអនុញ្ញាតនិងសូមអភ័យទោសលោកឪពុកអ្នកម្ដាយមិនគួរអញ្ចេះមួយចុះពីរសូមលោកឪពុកអ្នកម្ដាយចេះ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 ទៅគឺសូមការអនុញ្ញាតគាត់មិនមែនបដៅគាត់ទេក៏មិនមែនបដៅគាត់ទេហើយសួរតាបាបឯអត់បាបហ្នឹងគឺវានៅត្រង់តើអាពេលដែលយើងប្រាប់គាត់ហ្នឹងប្រាប់ដោយមេត្តាចិត្តចង់ឲ្យគាត់ដើរក្នុងផ្លូវត្រូវឧទាហរណ៍តែគាត់ផឹកសាអញ្ចឹងចុះចង់ឲ្យគាត់ឈប់ពិសាដើម្បីសុខភាពរបស់គាត់ដើម្បីទុកជាគំរូដល់កូនដល់ចៅជំនាន់ក្រោយកុំឲ្យដើរតាមឪពុកបើបេះដូងរបស់យើងប្រកបដោយមេត្តាអញ្ចឹងអត់មានទោសទេតើនេះអញ្ចឹងញោមតែបើទោសមូលចិត្តម៉ងម៉ាំងទៅហើយទោសមូលចិត្តអាចិត្តខាងក្នុងអាបាបគឺអាបេះដូងរបស់យើងប្រកបដោយទោសមូលចិត្តចំពោះម៉ែឪនេះ គឺខឹងបន្ទុះចំពោះម៉ែឪអាហ្នឹងគឺបាបហ្នឹងកម្រិតណាគឺវាទៅតាមទំហំនៃសេចក្តីខឹងក្រោធរបស់យើងខាងក្នុងចំពោះម៉ែឪរបស់យើងតែបើចង់ប្រាប់គាត់ដោយល្អសូមការអនុញ្ញាតលោកឪពុកអ្នកម្ដាយដូចថ្មនិយាយមិញចឹងដោយមេត្តាចិត្តចង់ឲ្យគាត់មានសុខភាពល្អចង់ឲ្យគាត់ដើរក្នុងផ្លូវត្រូវចង់ឲ្យគាត់ទុកជាគំរូល្អសម្រាប់កូនចៅប្រុសស្រីអត់មានទោសទេសូមអនុគ្រោះអំពីលោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយកុំចេះមួយចុះពីរសូមមេត្តាចិត្តដល់កូនចៅប្រុសស្រីបើនិយាយដោយល្អចឹងទៅឲ្យខាងក្នុងប្រកបដោយមេត្តាចិត្តមិនមែនប្រកបដោយទោសមូលចិត្តទេណាបើមានទោសមូលចិត្តតិចក៏ដោយច្រើនក៏ដោយគឺវាបាបនៅអាហ្នឹងបាទដាក់តអត់មកនិយាយចឹងញោមបើគ្រាន់តែយើងតម្រង់ផ្លូវគាត់ទៅជាកូនល្អវិញព្រះលោកសំដែងថាកូនល្អដែលសងម៉ែសងឪដោយត្រូវមានប៉ុន្មានគឺចិញ្ចឹមគាត់ឲ្យបច្ច័យ4សង្គ្រោះគាត់ឲ្យសង្ហធម៌5ប៉ុន្តែអាធម៌4នេះសទ្ធាសីលៈចកៈបញ្ញាបើម៉ែឪមិនតាន់មានសទ្ធាកូននឹងតម្រង់ម៉ែឪឲ្យមានសទ្ធាម៉ែឪមិនតាន់មានសិលកូននឹងនាំម៉ែឪឲ្យមានសិលអាហ្នឹងឯងគេហៅថាតម្រង់គាត់ម៉ែឪមិនតាន់ចេះលះធ្វើបុណ្យឲ្យទៀនទៅនាំម៉ែឪឲ្យចេះធ្វើបុណ្យឲ្យទៀនម៉ែឪមានអវិជ្ជាគឺសក្តីល្ងិតលងខ្លៅយល់ឃើញខុសបុណ្យមិនមានបាបមិនមានគុណមិនមានទោសមិនមានកូននឹងញ៉ាំងម៉ែឪឲ្យមានបញ្ញាសមាទិដ្ឋិឃើញទេព្រះលោកមានសម្ដែងថាគឺតម្រង់ម្ដាយឪពុកនឹងឲ្យដើរត្រង់ក្នុងផ្លូវទាំង4ហ្នឹងឈ្មោះហៅថាអតិជាតិបុត្រមិនអត់មានទោសប៉ុណ្ណឹងឯងថែមឈ្មោះឲ្យដល់វិសេសទៀតជាពីកូនដល់ខ្ពស់ជាងតកូលទៀតដែលតម្រង់ម៉ែឪដោយល្អណាញោមណាប៉ិនចាំពាក្យអាត្មាមិញថាមិនបដៅទេគឺសូមការអនុញ្ញាតពីលោកឪពុកនិងអ្នកម្ដាយមុននិយាយកូនសូមកម្មាទោសលោកឪពុកអ្នកម្ដាយកូនឃើញលោកឪពុកអ្នកម្ដាយពិសាបារីឬក៏ពិសាស្រាឬក៏មានអរិយាប័ត្រណាមួយមិនគប្បីដល់សុខភាពរបស់លោកឪពុកអ្នកម្ដាយកូនបារម្ភហើយម្យ៉ាងទៀតវាជាគំរូមិនល្អសម្រាប់កូនចៅចំនួនក្រោយជាមួយចៅពីរគឺដោយមេត្តាចិត្តអត់មានទោសហើយទៅជាកូនដល់ល្អប្រសើរដែលព្រះលោកប្រសើរទៅទៀតណាយើងកុំច្រឡំឡើងហ្នឹងឲ្យតែប្រាប់ម៉ែឪសារបាទាំងអស់មិនមែនទេតតែទោសមូលចិត្តខាងក្នុងវាដោះមកអាហ្នឹងបានមានទោសហើយបើទោសមូលចិត្តកាន់តែខ្លាំងបាបកាន់តែខ្លាំងបើធ្លាក់បាយញោមធ្លាក់នរកប្រែតអវិជ័យតិរិឆានសុរកាយទៅតាមកម្លាំងនៃទោសរបស់យើងទាំងអស់គ្នាអាកូនដែលម៉ែឪមិនតាន់ស្លាប់នៅហើមហិតហើមហិតហើយទាញមេដៃគាត់ផ្ដិតទុកឲ្យហើយណាអាហ្នឹងដឹងតែទៅប្រែតដែរហើយអ្នកណាដែលម៉ែឪនិយាយស្រីបដៅអត់ស្រាប់អត់ដឹងគុណដឹងទោសហ្នឹងអាហ្នឹងដឹងតែទៅអាបែបខ្លួនយើងអីគេញោមណាសត្វធាតតិរិឆាននៅក្បែរយើងនឹងឯងហើយអ្នកណាដែលមានទោសមូលចិត្តជាមួយម៉ែឪព្រឹកល្ងាចខឹងម៉ែឪព្រឹកល្ងាចអាហ្នឹងទៅនរកហើយបើចាំខ្លួនយើងចឹងហើយធ្ងន់ស្រាលជ្រៅរះគឺអាស្រ័យផ្លូវចិត្តរបស់យើងនោះវាធ្ងន់ឬស្រាលអត់មានណាវាស់បានទេអាហ្នឹងមានខ្លួនយើងឯងយើងវាស់បានយើងខឹងម៉ែខឹងឪម្ដងបបងប្រហែលភាគរយហើយចាំកូនចៅប្រុសស្រីហើយត្រូវចាំកន្លែងនេះមួយថាបើមិនបានសងគុណអីធំដុំកុំធ្វើឲ្យគាត់ពិបាកចិត្តអូចាំខ្លួនយើងប៉ុណ្ណឹងបើអត់បានសងគុណអីគាត់ធំដុំទេមិនបាននាំគាត់ដើរលេងទៅណាមកណាមិនបានធ្វើអីឲ្យគាត់ធំដុំដូចកូនចៅគេទេមិនបានសង់វិឡាអីឲ្យម្ដាយឪពុកពេលចាស់ទៅឥឡូវអ្នកស្រុកខ្មែរយើងអ្នកមានអ្នកមានគេចូលចិត្តធ្វើចឹងពេលម៉ែឲ្យគេរីថៃទៅចាស់ទៅកូនចៅគេមានលុយគេទិញដីប្រហែលជាមួយហត្តា4ជ្រុងឬ2ហត្តាចឹងគេពាត់លបងជុំវិញគេធ្វើវិឡាមួយនៅក្នុងដីហ្នឹងទៅគេដាំដើមឈើហូបផ្លែជីកស្រះទឹកធ្វើសួនធ្វើអីដាក់អ្នកបម្រើ4 5អ្នកមានតកងឡានសម្រាប់ជូនគាត់ទៅសុំសិលដល់យូរយូរទៅលែងដប់គាត់ទៅវត្តសុំសិលពិបាកទៀតដល់ថ្ងៃសិលកូនគេយកឡានទៅយកលោកមកឲ្យសិលដល់ផ្ទះហ្នឹងទៀតបាទហ្នឹងហើយមកនៅខ្មែរមកដឹងមកទៅឲ្យសិលអ្នកធំម្ដាយអ្នកធំអ្នកធំឲ្យអាវ៉ាត់ហ្នឹងញឹកអញ្ចឹងគេធ្វើវិឡាភូមិគ្រឹះទុកឲ្យម៉ែអូគេមួយមួយអញ្ចឹងទៅពេលចាស់គេយកចិត្តទុកដាក់តែយើងមិនបានដល់ប៉ុណ្ណឹងក៏កុំតែធ្វើអីឲ្យគាត់ពិបាកចិត្តទៅបានណាប៉ុន្តែតិចនិយាយអញ្ចឹងទៅក្រៃលោចប់កម្មវិធីបុណ្យស្រាប់ប៉ាម៉ាក់ទាកូនឯងត្រូវទៅភូមិគ្រឹះអញមួយអត់នឹងតាមលទ្ធភាពស្រុកនេះភូមិគ្រឹះងាប់ហើយញោមស្រុកខ្មែរយើងតែ1លានអីបានណាស្រុកនេះដល់10លានបានបានភូមិគ្រឹះមួយនោះហាមិនញោមហ្នឹងហើយមានគ្រប់គ្នាហើយអញ្ចឹងមិនបានធ្វើអីធំដុំកុំតែឲ្យគាត់ពិបាកចិត្តហើយដែលគាត់ឲ្យគាត់សប្បាយចិត្តនៅត្រង់អីនៅត្រង់យើងកូនចៅបងប្អូនយើងហ្នឹងកុំឆ្លោះគ្នាទី1ទី2ស្ដាប់ដំបូងមានគាត់ម៉ែឪគ្រប់រូបគឺសប្បាយចិត្តនៅពេលដែលឃើញកូនស្រាប់ដំបូងមានអាកន្លែងស្រាប់ដំបូងមានហ្នឹងរៀងពិបាកតិចបានគាត់ចេះពិបាកចិត្តចេះមកត្អូនប្រាប់លោកហ្នឹងឲ្យតែកណានិយាយមួយម៉ាត់មកវាមក3 4ម៉ាត់មកវិញអញ្ចឹងទៅគាត់អត់សប្បាយចិត្តចង់ឃើញកូនស្រាប់ដំបូងមានហើយកូនចៅចាំកន្លែងហ្នឹងដែរថាម្ដាយឪពុកពេលខ្លះគាត់ខឹងគាត់ស្ដីគាត់ថាហ្នឹងគឺក្នុងបេះដូងរបស់គាត់ចង់ឲ្យយើងមិនញោមចង់ឲ្យយើងល្អចង់ឲ្យកូនសុខឲ្យកូនចម្រើនឃើញកូនខុសអីមួយគាត់ប្រាប់ពាក្យតូចពាក្យធំជារឿងធម្មតាគ្រប់ម្ដាយគ្រប់ឪពុកមិនមែនម៉ែឲ្យយើងទេកូនខ្លះទៅទូពិតប្រាប់ម៉ែទៅលោកគ្រូហើយម៉ែឪកណាដូចខុសគេហ្មងហ្នឹងតែព្រឹកឡើងលូងាកឡើងលូងៅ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 នៅហ្នឹងបើយើងអត់ខុសក៏គាត់មិនលូដែរយើងរកកំហុសរបស់យើងជួនកាលម៉ោង8ហើយមិនតាន់រកបាយព្រឹកឲ្យគាត់មិនតាន់រកកាទៀវរកបបររៀបចំទុកដាក់ឲ្យគាត់ហើយកាលយើងនៅពីក្មេងជាពីងាភ្លាមគឺមកដល់ផ្លែតមែនទេញោមហ្នឹងហើយងាភ្លាមមកដល់ផ្លែតឥឡូវឪឲ្យម៉ែពេលចាស់ងឹតពពីមពពើមទៅធ្ងោចង់2ម៉ោងមិនតាន់បានបាយផងហ្នឹងហើយមិនឲ្យគាត់លូអាម៉េចពេលខ្លះនៅលើខ្លួនយើងយើងរៀនពិចារណារកកំហុសខ្លួនយើងហើយចាំមួយទៀតថាម្ដាយឪពុកគាត់ស្ដីថាគឺបេះដូងរបស់គាត់ចង់ឲ្យតែយើងល្អឲ្យយើងសុខទេប៉ាន់កូនខ្លះយល់វាមិនតាន់តបតបន្ទុះសារាយបោះបោកតកុសបោះបោកតម៉ែឲ្យវិញមានទោសកូនចៅទាំងអស់គ្នាយើងអត់បានធ្វើបុណ្យអីធំដុំកុំតែយកបាបពីម៉ែឲ្យយើងហើយបើយើងអត់បានទៅធ្វើបុណ្យនឹងវត្តយកតែបុណ្យពីម៉ែឲ្យយើងយកមិនអស់ មិនបាច់ទៅធ្វើបន់ណាក្រៅពីមួយម៉ែឲ្យយើងយកបន់មិនអស់ហ្នឹងហឹកឡើងលើកដៃសាពះថ្វាយអង្គមបើកភ្នែកឡើងលើកដៃសាពះអញញឹមដាក់ម៉ែមកឆាច់ទៅឃើញប៉ាអញញឹមដាក់ប៉ាមកឆាច់លើកដៃសាពះចេញទៅធ្វើការអញញឹមដាក់គាត់លើកដៃសាពះគាត់មុនហូបបាយអញញឹមដាក់គាត់លើកដៃសាពះគាត់ចូលបន្ទប់ទឹកជួបនាងមុខទុកតែអញញឹមដាក់មុខបន្ទប់ទឹកចេញពីបន្ទប់ទឹកជួបឲ្យមុខបន្ទប់ទឹកអញញឹមដាក់គាត់មុខទឹកបន់យកមិនអស់ហ្នឹងហើយមិនបាច់ទៅរកបន់ឯណាទេបន់ក្បែរខ្លួនយើងហ្នឹងគឺទេវតាម្ដាយឪពុកហ្នឹងជាអានយបុគ្គលសម្រាប់យើងជាព្រះព្រំសម្រាប់យើងដែលយើងត្រូវយកបន់យកកុសលពីគាត់បានគ្រប់ពេលណាអញ្ចឹងយើងទៀមទាបន់ពីគាត់កុំទៀមទាបាបពីគាត់ហើយពាក្យម្ដាយឪពុកហ្នឹងជាធម្មតាគឺដូចគ្នាទាំងអស់មិនមែនតែម៉ែយើងឲ្យយើងខុសគេទេពេលចាស់ទៅយើងដឹងខ្លួនយើងពេលចាស់ទៅគឺអាមរតកអស់ហ្នឹងអត់មានទុកអាណាទេទុកឲ្យយើងទេញោមពេលចាស់ទៅយើងលអ៊ូច្រើនយើងនិយាយច្រើនដូចតែគាត់ចឹងជួនកាលយើងឈឺស្មាយើងចុកជង្គង់យើងឈឺទ្រូងយើងអត់ដឹងរៀបរាប់ប្រាប់អាណាឲ្យដល់ពេលឃើញកូនទៅក៏ចេះតែលអ៊ូចេះតែប្រាប់កូនទៅដល់យើងអត់យល់ទៅបន្ទុះសារាយដាក់គាត់វិញប៉ិនដល់ពេលយើងចាស់ដូចគាត់បានយើងដឹងថាអូអាហ្នឹងម៉ែមានចង់ថាអញឯណាហ្នឹងគាត់ពិបាកក្នុងខ្លួនគាត់មិនដឹងរៀបរាប់ប្រាប់អាណាឯងតាំងពីច័ន្ទរហូតដល់សៅរ៍ដល់អាទិត្យធ្វើការអត់មានពេលឈប់អត់មានពេលនាំគាត់ទៅពេទ្យអាគាត់ឈឺក៏មិនដឹងប្រាប់អ្នកណាពីច័ន្ទដល់អាទិត្យសល់ថ្ងៃអាទិត្យមួយថ្ងៃអត់មានដប់គាត់ទៅពេទ្យអត់មានដប់គាត់ទៅខេមភីងទៅដើរកំសាន្តទៅវត្តទៅមើលនេះមើលនោះទេសល់សៅរ៍អាទិត្យមួយថ្ងៃហ្នឹងគេទៅជួបជុំមិត្តភ័ក្តិបើមិនទៅជួបជុំមិត្តភ័ក្តិគេដឹកអាឆ្កែគេមួយហ្នឹងរេះតេះរេះដើរលេងបាត់ទៅទៀតហ្នឹងអញ្ចឹងយើងទាំងអស់គ្នាគិតឡើងវិញថាកុំឲ្យហួសពេលដូចអាត្មាអីអីនេះសិតតែហួសពេលហើយញោមមានរបស់ឆ្ងាញ់នឹកម៉ែនឹកឪចង់ជូនគាត់ពិសាក៏លែងកើតពេលឃើញកូនចៅគេថ្វាយគុំម៉ែឪគេក៏ទឹកភ្នែកហូរនឹកឃើញវាអត់មានម៉ែមានឪបានថែរក្សាអញ្ចឹងកុំឲ្យវាហួសពេលតន់ម្ដាយឪពុករបស់យើងនៅក្បែរខ្លួននឹងប្រឹងទាំងអស់គ្នាហើយអត់សង្កត់គាត់ស្ដីគាត់ថាមិនក៏ដោយកុំតបតញោមចំណាំថាពេលដែលយើងអត់តបតម៉ែឪយើងណាពេលយើងចាស់ទៅមិនបាច់ជាតិក្រោយទេយើងចាស់ទៅអាកូនយើងនឹងយើងស្ដីថាមិនក៏គាត់អត់ហ៊ានតដូចតែយើងប្រតិបត្តិយាយវាតាវាចឹងហើយពាក្យម្ដាយឪពុកនេះគាត់ចេះតែថាប៉ុន្តែបេះដូងរបស់គាត់អត់អញ្ចឹងទេឧទាហរណ៍ថាគាត់ជេរយើងគាត់ខឹងយើងគាត់ជេរយើងថាអាចោត្រូវឆ្នោតចឹងចុះហ្នឹងឪអាត្មាជេរតែចឹងញោមបើខឹងកូនតិចតិចអាចចម្រើនមានចម្រើនហើយបើខឹងមួយជុំអា50 50អាចោត្រូវឆ្នោតមួយចោត្រូវឆ្នោតហើយបើខឹងខ្លាំងមែនតើអាចោចោលស្រុកហ្នឹងហើយតែ3ម៉ាត់ហ្នឹងទេគាត់អ្នកបួសដែរទៅញោមចៅអធិការចំនួនដើមបងហ្នឹងហើយអឺអាចចម្រើនមិនចម្រើនប៉ុន្តែគាត់ជេរអាចចម្រើនមិនចម្រើនហ្នឹងកូនគឺដឹងទាំងអស់នៅមួយគាត់តាំងពីតូចគឺដឹងអាចចម្រើនមិនចម្រើនគឺខឹងតែខឹងតិចតិចទេហ្នឹងអាចចម្រើនមិនចម្រើនហើយសម្លក់មុខហ្នឹងដឹងហើយអាចោត្រូវឆ្នោតហ្នឹងវាខឹង50 50ហើយអាហ្នឹងបងហើយកូនខ្លះអឺជេរមកឲ្យបើប្រាប់ផងចុងក្រោយលេខប៉ុន្មានហ្នឹងហើយណាបើទៅដូចឲ្យពចឹងហើយដបងអាចោចោលស្រុកហ្នឹងស្ដាប់មួយផ្លែដូចអាក្រក់ប៉ុន្តែគាត់រៀបរាប់មកគឺមានន័យហ៎ញោមគាត់ថាឯជេរឯងអាចោចោលស្រុកហ្នឹងមានន័យថាម៉េចមានន័យតែឯងគ្រប់គ្នាកាលពីនៅតូចអញទៅណាងាទៅតាមផ្លែចកេះផ្លែស្មាអស់ហើយដល់គ្រប់កមុំកំឡោះមានប្តីមានប្រពន្ធមួយឆ្នាំអត់ដែលអើតឯងម្ដងក៏មានត្រូវហ៎ញោមត្រូវហ៎ហ្នឹងហើយហើយអាត្មាហ្នឹងដើរទេសនាប្រាប់កូនគេប្រាប់អីគ្រប់គ្នាឲ្យដឹងគុណម៉ែដឹងគុណឪបាទខ្លួនឯងមួយឆ្នាំអីបានមកអើតតែ3ដងឯងអាត្មាជុំម្ដងកឋិនម្ដងចូលឆ្នាំម្ដងចូលឆ្នាំមកបានមួយថ្ងៃទៀតបើកឋិនបានមួយផ្លែទេមកជូនត្រៃជូនលុយគាត់ហើយទៅវិញបាត់ហើយឆានត្រង់ហើយទៅវិញណាហើយដល់អញ្ចឹងទៅពេលមួយឆានបាយត្រង់ហើយសឹងលើងរឹងក្រោមដើមស្វាយហ្នឹងគាត់ចេះអែលក្បាលឆ្មាអាត្មាមីសហ្នឹងហែងគ្រប់គ្នានឹងនិយាយថាពីដាក់បាយឲ្យស៊ីហើយមិនចេះនៅផ្ទះសោះហើយហើតលិចទៅកើតតលិចទៅកើតនឹងណាអត់ចេះនៅផ្ទះហើយមកលើកទី1អត់ចាប់អារម្មណ៍ទេមកលើកក្រោយទៀតអែលក្បាលឆ្មាទៀតឆ្មាថាតាណាមិនទេអញសង្ស័យដូចមិនមែនថាឲ្យឆ្មាទេដល់ដែរដែរហ្នឹងអាដល់ពេលចឹងមកទេប្រាប់បងនៅជ្រោយយវ៉ានោះបងនៅជាមួយញោមជាសភារានោះប្រាប់ថាបងស្រីក៏នៅកាត់សម្លៀកពាក់ផ្ទះញោមអញ្ចឹងប្រាប់ថាឥឡូវបើសុំបានចែកជើងនេះដល់មិនបាច់ចាំជុំចាំកឋិនចូលឆ្នាំអីទេនាំគ្នាទៅផ្លាស់ប្ដូរគ្នាទៅលេងគាត់ឲ្យញឹកតិចទៅគាត់វាអត់ហ៊ានថាឲ្យកូនប្រកូនសើរៀនធំធំមកហើយនោះអញ្ចឹងមានអញ្ចឹងចឹងទៅស្រាប់តែផ្លាស់ប្ដូរនេះទៅលេងញឹកទៅលេងអែក្បាលឆ្មាទៅថ្ងៃក្រោយអាត្មាថាអូតានេះគ្មានថាឆ្មាថាអញហ្នឹងហ្មងបងដល់មកញឹកទៅលេងអែលបងប៉ុន្តែគាត់ចង់ឲ្យយើងទៅហ្នឹងគឺមិនមែនចង់បានស្អីពីយើងទេចង់ឃើញមុខកូនណាញោមយល់ពីហត្ថយារបស់គាត់បេះដូងរបស់គាត់ម្ដាយឪពុកចឹងកូនកូនទាំងអស់ពេលខ្លះម៉ែឲ្យយើងអត់ពិបាកសងគុណគាត់ទេគឺផ្លូវចិត្តរបស់គាត់សំខាន់ណាស់ពេលឈឺពេលជានឹងយើងមកសបាច់ដៃសបាច់ជើងនឹងសឹងតែមិនបាច់លេបថ្នាំជំងឺប្រមាណក្នុងខ្លួនសឹងអាជាទាំងអស់គ្រាន់តែយើងមកសបាច់ដៃបាច់ជើងសួរប៉ាមិនឲ្យម៉ាក់មិនឲ្យម៉ាក់ចង់ពិសាអីប៉ាចង់ពិសាអីបើមិនបានមកសបាច់ដៃបាច់ជើងគ្រាន់ទេសួរតែមួយថ្ងៃតែពីរដងក៏បានដែរព្រោះតែងាកមុនសម្រាប់ហ្នឹងនឹងប៉ាចង់ពិសាអីចង់ហូបអីគ្រាន់តែប៉ុណ្្នឹងគាត់សប្បាយចិត្តពេកណាស់ហើយផ្លូវចិត្តរបស់គាត់សំខាន់ណាស់ហើយកូនចៅចង់ឲ្យម៉ែឲ្យអាយុវែងហ៎កូនចង់ថែផ្លូវពីរហ្នឹងទី1ថែផ្លូវកាយផ្លូវកាយហ្នឹងពាក់ព័ន្ធនឹងសុខភាពការយកចិត្តទុកដាក់ម្ហូបអាហារបាយទឹកនំចំណីគាត់ព្រឹកល្ងាចយកចិត្តទុកដាក់ផ្លូវកាយទី2សំខាន់បំផុតគឺផ្លូវចិត្ត បើផ្លូវចិត្តអញ្ចឹងគាត់ស្រីគាត់ថាអីកុំតបកុំតបបើស្ដាប់ដោយសេចក្តីគោរពពាក្យលើសខ្វះអីជារឿងធម្មតាពេលយើងចាស់ទៅដូចគាត់អញ្ចឹងយើងនឹងដឹងអារម្មណ៍អស់ហ្នឹងអញ្ចឹងគឺមរតកហ្នឹងដូចម៉ែនិយាយអញ្ចឹងគាត់នឹងទុកឲ្យយើងអត់មានទៅណាពេលយើងចាស់ទៅយើងនឹងដឹងខ្លួនយើងថាហេតុអីបានម៉ែឲ្យចូលចិត្តល្អូច្រើនពេលហ្នឹងយើងយល់អារម្មណ៍ពួកគាត់កាន់តែនឹកសំណោះអាណិតពួកគាត់ទៅវិញពេលដែលយើងចាស់ទៅហើយមកលើករឿងមួយរឿងចោះចប់ធေါ်កុំវែងពេកលោកឲ្យចាំណាបងហើយអាត្មាក៏ទៅវិញឆ្ងាយដែរអឺសបញ្ជាក់អំពីពាក្យសម្ដីម៉ែឪអត់ដូចបេះដូងរបស់គាត់ខាងក្នុងទេណាយើងត្រូវចាំទាំងអស់គ្នាមកលើកខ្លីព្រះអង្គប្ររពអំពីអឺដូនចាស់ម្នាក់នៅជាមួយកូនបានកូនប្រុសនឹងហើយប្តីស្លាប់ប្តីស្លាប់ហើយអត់យកប្តីទៀតទេញោមណាតាំងពី20ជាងនៅជាមួយកូននឹងរហូតទល់គ្នាដូចតាព្រាមចាស់ដែរតាព្រាមចាស់កូន4នាក់ប្រពន្ធស្លាប់ចោលអត់យកប្រពន្ធក្រោយទៀតនៅមើលកូននឹងរហូតដល់កំឡោះរៀបចំឲ្យកូនមានប្តីមានប្រពន្ធគ្រប់គ្រប់គ្នាកូនទាំង4ហ្នឹងណាដូចយាយនឹងដែរអឺមួយម៉ែទៅប្តីស្លាប់ទៅតាំងវ័យក្មេងក៏អត់យកប្តីទៀតនៅថែកូនប្រុសមួយនឹងរហូតដល់កូនកំឡោះពេលកូនកំឡោះចង់ចេញទៅរកស៊ីស្រុកក្រៅមកនិយាយកាត់កាត់ដល់ចង់ចេញទៅរកស៊ីថ្វាយអង្គមសុំម៉ែទៅរកស៊ីឡើងសំពៅទៅជាមួយគេម៉ែហាមកូនអើយកូនឯងនៅក្បែរទ្រូម្ដាយម្ដាយយកចិត្តទុកដាក់ម៉ែទុកកូនដូចកៅភ្នែកមានតែមួយគ្រាប់នឹងទេបើកូនចេញទៅឆ្ងាយឡើងសំពៅកាត់ទឹកកាត់អីកូនដឹងហើយបោះត្រើយនៅតាណាមើលមិនឃើញណាតាមផ្លូវទឹកគាត់បារម្ភហើយឡើងចេញទៅរកស៊ីស្រុកគេបាយទឹកអីតាណាអីតាណាកូនហើយកូនកុំទៅបារម្ភកូនអត់ស្រាប់ចង់ចេញទៅរកស៊ីគេប្រាប់ម្ដងមិនព្រមពីរដងមិនព្រមវិចបង្វិចហើយហើយម្ដាយអង្វរម្ដងពីរដងបីដងអោបជើងកូនទាញបង្វិចបំរុងនឹងទៅអោបជើងកូនអាលោះដៃម្ដាយចេញស៊ុះរត់ទៅដល់រត់ទៅម្ដាយគាត់ខឹងគាត់ថាគាត់ចេះថាទៅប៉ញោមចាំមើលតើបេះដូងរបស់គាត់ដូចមាត់គាត់អត់គាត់ថាបើហែងមិនស្ដាប់អញទេទៅឲ្យកបីដេញជន់ឲ្យងាប់ហ្នឹងហើយមិនតាន់បានឡើងកប៉ាល់ផងឲ្យងាប់នៅក្នុងព្រៃហ្នឹងកបីជន់ឲ្យងាប់ហើយញោមម្ល៉េះហ្នឹងចាំដែរណាម្ដាយឪពុកគ្រប់រូបជៀសបានជៀសអាពាក្យអាក្រក់អាក្រក់ដាក់កូននឹងជៀសបានព្រោះមាត់យើងវាប្រៃហ្នឹងអាប្រៃណាស់អញ្ចឹងបើយើងជៀសបានក៏ជៀសទៅយើងព្យាយាមប្រើពាក្យណាដែលល្អល្អជំនួសពាក្យអស់ហ្នឹងបើយាយគាត់ខឹងគាត់ចេះថាទៅមួយផ្លែតហ្នឹងបែងស្រាប់អញទៅឯងតកបីដេញជន់ឲ្យងាប់ហើយមែនញោមលោតចុះពីលើផ្ទះទៅរត់ឡើងសំដៅទៅសំពៅរត់រត់ដើរដល់ពាក់កណ្ដាលព្រៃមិនដឹងកបីមកណាគាត់ដេញមែនញោមរត់ដេញពីក្រោយអានោះថាអូម៉ែជេរឲ្យកបីជន់ឲ្យងាប់លើកបីដេញមែនអញ្ចឹងរត់ដល់រត់រត់ដល់អានោះចេះតែដេញឲ្យមនុស្សយើងវាអស់កម្លាំងអាសត្វវាងាយអស់កម្លាំងអីវាដល់ឲ្យវាដេញតន់លុតជង្គង់ក្រឹបនឹងរត់រត់លែងរួចហើយដល់រត់លែងរួចកបីមកដល់ពីក្រោយលុតជង្គង់លុតជង្គង់លើកដៃសាពះហ្មងកូនយើងអញ្ចឹងណាញោមពេលណាសបាយអត់នឹកម៉ែឪទេប៉ុន្តែពេលណាមានទុកដួលបាក់ដៃបាក់ជើងអីគឺនឹកម៉ែនឹកឪហើយញោមចំណាំមើលតែគេទៅជប់លៀងអីនឹកឃើញខ្ចប់ផ្លូវមន់មួយមកផ្ចើយើងដូចមិនដែលមានទេតែយើងវិញតាប់ទៅហូបអីឆ្ងាញ់គឺនឹកអ្នកណាមុនគេញោមនឹកកូនមកឃើញហើយយាយយាយស្រុកស្រែស្រុកយើងស្រុកខ្មែរយើងបើស្រុកនេះមិនដឹងទេបើស្រុកខ្មែរបើថាដូចគ្នាណាបើថាហូបញោមអាហូបតុកកាគេគេដាក់អាត្រីរស់មួយវែងមកទៅនិយាយចំឈ្មោះចឹងចុះអាត្រីត្រីរស់មួយមួយនៅកដាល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 តុកហ្នឹងអឺអាហ្នឹងគេដាក់កដាលតុកអាត្រីរស់ហ្នឹងចឹងទៅអឺគេហូបដបងមានតន់ហ៊ានយករបស់គេទាំងមូលណាតោះគេហូបអស់នៅសល់ក្បាលហែងគប់កតុយដល់គេឈប់ហូបអស់ហើយបានគាត់ហ៊ានងាកលិចងាកកើតទៅអូសឆ្បោកចូលក្នុងច្បោកបងហើយមិនមែនមិនខ្មាស់គេទេខ្មាស់ចង់ងាប់ណាបើនឹកកូននៅផ្ទះនោះហ្នឹងហើយអស់ចាណាស់បើយើងគ្រប់គ្នាមានដែរតស៊ីការគេនឹកឃើញខ្ចប់ផ្ញើម៉ែផ្ញើឪហ៎ញោមដែរទេអត់ទេញោមមកកម្រឃើញណាអើវាត្រូវហើយគេផ្ញើដែរមិនមែនផ្ញើដូចយាយទេយាយផ្ញើបានតែក្បាលឯងគប់កតុយទេគេហូបហើយសល់បាទហ៊ានយកបើកូនគេផ្ញើផ្ញើទាំងមូលមកមកឃើញមានអ្នកខ្លះផ្ញើដល់ផ្ញើមន់ទាំងមូលផ្ញើទាទាំងមូលដូចថាវាស៊ីចូលទាំងមូលចឹងហើយវាផឹកជ្រុលមកដល់វិញវាចាក់ឲ្យយើងទាំងអស់ហ្នឹងមកដល់ផ្ទះវាចាក់លើខ្លួនយើងអួតពេញក្រែពេញពូកនៅឯងជូតខ្លួនវាមកព្រឹកទៅថ្ងៃដែរហ្នឹងគេហៅផ្ញើទាំងមូលហ្នឹងហើយផ្ញើទាំងមូលអាហ្នឹងបើស៊ីមិនកើតទេបងណាអញ្ចឹងយើងទាំងអស់គ្នាក៏បីពិចារណាណាពាក្យម៉ែឪហ្នឹងពេលខ្លះគាត់ខឹងគាត់ចេះថាទៅប៉ិនកុំតបតគាត់ចាំមើលអាមាត់គាត់ផ្សេងបើចិត្តគាត់ផ្សេងដល់វាភ័យទៅវាលើកដៃសាពះគាត់ថ្ងៃម៉ែហើយម៉ែបើបើចិត្តម៉ែឯងដូចមាត់ម៉ែឯងចង់ឲ្យកបីជន់កូនឲ្យងាប់មែនឲ្យកបីនឹងជន់កូនងាប់ហ្មងគាត់ថាថាអញ្ចឹងកបីវាដាក់ជើងចុះបែគូតចេញឡប់ទៅវិញបាទពេលហ្នឹងកូនចាប់ដើមឬទ្រូងពិចារណាថាអូម្ដាយម៉ែម៉ែម៉ែបេះដូងរបស់ម៉ែគឺមិនចង់ឲ្យកូនស្ដល់នៅសេចក្តីទុក្ខមិនចង់ឲ្យកូនស្លាប់មិនចង់ឲ្យកូនវេទនាទេគឺម្ដាយមិនចង់ឲ្យកូនចាក់ចេញពីទ្រូងម្ដាយព្រោះមានតែកូនប្រុសតែមួយនៅតែពីរអ្នកកូនបារម្ភពីសុខទុក្ខរបស់កូនត្រឡប់មកផ្ទះវិញអត់ចេញទៅរកស៊ីទេនឹងមកដល់ថ្វាយអង្គមសុំកម្មាទោសម្ដាយឡើងវិញបងនឹងចឹងចឹងកូនចៅចាំពាក្យពេចម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪគុំនិយមរពុតវិសុទ្ធពេជ្រអរុនពណ៌មាសជះរស្មីសម្ដីម៉ែឪត្រូវរំលេចរំលឹកចំចំកុំឲ្យភ្លេចពាក្យពេចដូចថ្ងៃថ្លៃដូចមាសពាក្យពេចម៉ែឪនឹងមានតម្លៃជាងមាសជាងពេជ្រទៅទៀតញោមថ្លៃណាស់ញោមធ្លាប់ឮពាក្យបន្តិចទៀតបង្គួយនឹងទៅជាជះមាសនឹងទៅជាថ្មភ្នំនឹងអត់កើតថ្មស្រីល្អនឹងលែងមានប្តីធ្លាប់ឮពាក្យហ្នឹងទេញោមអត់ឮទេណាបង្គួយនឹងទៅជាជះមានន័យថាបន្តិចទៀតបង្គួយនឹងទៅជាជះសត្វបង្គួយហើយជះវាស្តៀងគ្នាអ្នកណាធ្លាប់ស្គាល់បង្គួយធ្លាប់ជះដឹងហ่ะវាដូចគ្នាខុសគ្នាតែសកាយពណ៌តិចហ្នឹងហ่ะដូចគ្នាកតុយរូបរាងដូចគ្នាទាំងអស់ នឹងខុសតសកាទេបើមើលមួយផ្លែគឺអត់ដឹងអាណាប្រគួយណាជីទេតើអ្នកស្គាល់បានកលេចទៅបានស្គាល់ចង់បញ្ជាក់ថាឥឡូវប្រុសទៅជាស្រីស្រីទៅជាប្រុសបន្តិចទៀតវាដូរគ្នាឥឡូវនេះដល់ហើយដូចមិនបាច់តិចទៀតអីបងស្រីចង់ធ្វើប្រុសប្រុសចង់ធ្វើស្រីទៅជាប្រុសស្លៀកខោជើងវែងអាវដៃវែងចិត្តចិត្តដល់ស្រីស្រីទៅជាអស់ខោអាវលីងពីមុនចាស់ចាស់ពីបុរាណតាតាប្រុសប្រុសស្លៀកតែត្រឹមលើលើផ្លូវឯងហ្នឹងហើយខោជើងខ្លីដល់ឥឡូវទៅជាអាខ្លីហ្នឹងមកដូរមកឲ្យអ៊ីអ៊ីវិញហើយអាវែងវែងទៅនៅប្រុសវិញឃើញវាដូរគ្នាទេហើយពីមុនកវលពាក់តែស្ត្រីទេឥឡូវក៏ស្ត្រីលែងចង់ពាក់កវលមកអាប្រុសនេះមកខាងសបីបតោប្រុសនោះហើយញោមចាស់ចាស់គាត់និយាយថាមនុស្សប្រុសបើពាក់មកបតោកអាហ្នឹងវាឈួត10អាឈួត20ហ៎តែឈួត20ហើយចាំបើ3បតោក3បតោកវា60 60គុណមកខាងទៀត60វា120វាលើសឈួតហ្នឹងហើយលើសឈួតទៀតមកទោសតាអញ្ចឹងទៅអាគ្នាអ្នកពាក់កវលហ្នឹងខឹងលោកងាប់អត់ទេមកថាតាមចាស់ចាស់ទេចាស់ចាស់គាត់ថាពាក់មកខាងឈួត20ហើយចាំបើមកខាង3បតោកគុណនឹង2វា60 60វា120ហើយវាលើសឈួតបើឈួតវាត្រឹម100ឈួតណានេះវាលើសឈួតទៀតហើយអញ្ចឹងបើវាលែងដឹងម៉ែលែងដឹងឪលែងដឹងខ្លួនប្រុសលែងដឹងខ្លួនស្រីលែងដឹងចាស់ដឹងវត្តដឹងវ៉ាអស់ទៅណាអញ្ចឹងអឺអឺចង់និយាយរឿងអីទៅបាត់ទៅចូលរឿងគេហ្នឹងអឺហ្នឹងហើយបង្គួយទៅជាជាតិចទៀតប្រុសទៅស្រីស្រីទៅប្រុសខ្លីប៉ុណ្ណឹងអ្វីដែលអាត្មាចង់លើករឿងនេះបង្គួយទៅជាមាសនឹងទៅជាសំណអាមាសនឹងទៅជាសំណហ្នឹងគឺសំដៅដល់សម្ដីម៉ែឪហ្នឹងមានតម្លៃជាងមាសជាងពេជ្រកូនចៅគាត់ជេរគាត់ស្រីគាត់ថាអីក៏ដោយបុរាណលោកតាំងសម្ដីម៉ែឪលើកូនហ្នឹងគឺដូចមាសដូចពេជ្រមានតម្លៃកាត់ថ្លៃអត់បានប៉ាមិនបានលោកថាបន្តិចទៀតមាសនឹងទៅជាសំណគឺមានន័យថាទៅមុខទៅគឺម៉ែឪនិយាយកូនលែងស្ដាប់បានទាំងអស់ហើយបងវានឹងទៅជាសំណកាលណាអត់ស្ដាប់អត់ប្រតិបត្តិតាមវាលែងទៅមាសហ្នឹងមិនអញ្ចឹងទេញោមណាដោយពាក្យមួយទៀតគេថាវារកាំងអត់លឺរនោចខែភ្លឺពេញបោលល្ងិតអាវារកាំងអត់លឺហ្នឹងក៏សំដៅដល់ពាក្យសម្ដីម៉ែឪដែរពីមុនម៉ែឪនិយាយប្រាប់កូនខ្សឹបខ្សឹបទេអត់ដែលលឺដល់អ្នកផ្ទះអ្នកដទៃទេទាំងកូនប្រុសទាំងកូនស្រីម៉ែឪទូមានកូនគឺក្រោយពេលងូតទឹកហើយហូបបាយហើយរៀបចំខ្លួនស្អាតបាតយប់ឡើងមកបត់ជើងមុខម៉ែឪម៉ែឪដែលចង់និយាយរឿងអីគឺមកពុកអាត្មាចឹងងូតទឹកហើយហូបបាយហើយពេលយប់ហៅមកគាត់ចង់និយាយអីពេលព្រលប់ម៉ោង8ម៉ោង9ហ្នឹងហៅមកម៉ោង7យប់ហ្នឹងគឺហៅមកបត់ជើងនៅមុខគាត់គាត់ចាប់ដើមប្រាប់ហើយមិនដែលលឺប្រាប់កូនឲ្យលឺដល់ផ្ទះអ្នកដទៃទេនិយាយខ្សឹបខ្សឹបកូនស្ដាប់បានទាំងអស់10ម៉ាត់ស្ដាប់បានទាំង10ម៉ាត់ដល់ឥឡូវវារកាំងអត់លឺមានន័យថាម៉ែស្រែជេរពីលើផ្ទះដល់ក្រោមផ្ទះផ្អើលដល់ផ្ទះអ្នកដទៃទៀតវាមកខ្ចីធ្វើលឺបងវាលែងចង់លឺហើយបងណាវាអត់តទៀតណាហ្នឹងអញ្ចឹងវាមិនខុសទេពាក្យបុរាណលោកពោលទុកមកនឹងវាត្រូវទាំងអស់ចឹងយើងទាំងអស់គ្នាក៏បីពិចារណាថាយកពាក្យសម្ដីម៉ែឪនឹងឲ្យដូចជាមាសដូចជាពេជ្រដែលយើងកុំតបតបន្ទុះសារាយគាត់ឲ្យកូនចាំថាដឹងគុណចម្រើនមិនដឹងគុណវិនិច្ឆ័យមិនបាច់ដឹងអីច្រើនទេចាំតែពាក្យពីរម៉ាត់ហ្នឹងដឹងគុណម៉ែឪចម្រើនមិនដឹងគុណវិនិច្ឆ័យលើករឿងមិនចូលចិត្តស្ដាប់មិញហ្នឹងពាក្យសម្ដីគាត់យើងយល់ណាចឹងម៉ែឪថាអីយើងកុំតបតគាត់អាដល់ពេលយើងចាស់ទៅយើងថាឲ្យកូនកូនអត់ហ៊ានតយើងដែរហ្នឹងហ្នឹងមិនបាច់ជាតិក្រោយទេគឺជាតិហ្នឹងតែម្ដងហើយតែយើងបន្ទុះសារាយតបតគាត់ហើយក៏មិនបាច់ជាតិក្រោយដែរដល់យើងចាស់ទៅអាកូនយើងធ្វើដូចតែយើងធ្វើដាក់យាយវាតាវាចឹងចឹងដឹងគុណចម្រើនមិនដឹងគុណវិនិច្ឆ័យដឹងគុណចម្រើនធ3មិនដឹងគុណវិនិច្ឆ័យធ3មកឡប់បញ្ជាក់ឲ្យចម្រើនខន្តីសច្ចៈកតញ្ញូនិយាយពីដឹងគុណចម្រើនមិនដឹងគុណវិនិច្ឆ័យប្រតិបត្តិចំពោះម្ដាយញោមនៅជាមួយម្ដាយនឹងប្រតិបត្តិល្អណាស់យកចិត្តទុកដាក់ជាមួយម្ដាយថែរក្សាម្ដាយអត់ឪពុកនៅជាមួយម្ដាយចាស់ហើយស្រឡាញ់ម្ដាយញោមអស់ចាណាកូនប្រុសមែនប៉ុន្តែនិយាយពីល្អជាងកូនស្រីទៀតនិយាយពីមុនពេលម្ដាយហូបបាយលើកម្ដាយទៅងូតទឹកងូតទឹកហើយរៀបចំបាយម្ដាយឲ្យម្ដាយហូបហូបរួចចប់សពគ្រប់3ម្ដាយឡើងលើគ្រែសម្រានមុនសម្រានសិតសក់ជូនម្ដាយរៀបចំសបាច់ដៃសបាច់ជើងជូនម្ដាយកន្លះម៉ោងហើយថើបម្ដាយថ្វាយអង្គមលាម្ដាយទៅបន្ទប់របស់ខ្លួនជាប្រចាំអញ្ចឹងគឺថែរក្សាម្ដាយយកចិត្តទុកដាក់ម្ដាយប៉ុន្តែយើងជាម្ដាយញោមពេលឃើញកូនធំកំឡោះវ័យកាន់តែជ្រេទៅយើងចង់ឲ្យកូនមិនញោមអឺមានគ្រួសារខ្លីៗរឿងវែងបើម៉ែនិយាយខ្លីៗដល់បារម្ភខ្លាចកូនចង់មានពូជស្នងតកូលបើម៉ែស្លាប់ទៅក៏កូនមានគ្នាដែរកុំឲ្យវាឯកោកក់ក្ដៅប្រាប់ណែនាំកូនហៅកូនមកនិយាយសពគ្រប់ចឹងទៅកូនថាទេម៉ែខ្ញុំអត់ទេខ្ញុំអត់តន់យកប្រពន្ធទេបើខ្ញុំយកខ្ញុំចេញទៅរកស៊ីបាត់បាត់ម៉ែចាស់នៅតែឯងពពីមពពើមខ្លាចគេធ្វើបាបម៉ែដឹងណាដឹងថាបើគេយកគេមកច្បាស់ណាស់គេមិនមែនជាកូនបកើតច្បាស់ជាគេចិត្តមិនត្រង់ខ្លាចគេធ្វើបាបម៉ែចេះមួយចុះពីរអត់ទេខ្ញុំអត់យកទេហើយបើខ្ញុំយកប្រពន្ធមកខ្ញុំត្រូវមានបន្ទុកមើលថែគេខ្ញុំអត់មានពេលមើលម៉ែថែម៉ែទៀតទេដឹងសពគ្រប់ប៉ិនដល់ម៉ែដាក់លក្ខខណ្ឌថាបើឯងអត់យកទេអញងាប់តែអញបាត់ភ្នែកចិត្តនេះវាមានអាពាក្យហ្នឹងណាញោមម៉ែឪខ្លះចឹងបើឯងអត់យកទេអញស្លាប់ទៅបាត់ភ្នែកចិត្តទេអញ្ចឹងក៏ព្រមយកតាមម៉ែហើយម៉ែនេះមើលហាក់ឃើញហើយហើយអ្នកចុងភូមិនោះគេម៉ាយដែរកូនស្រីមួយនៅពីអ្នកកូនដែរម៉ែនៅពីអ្នកកូនដូចតែគាត់នៅពីអ្នកកូនចឹងដែរហ្នឹងហើយមិនពោះម៉ាយដូចគ្នាហ្នឹងហើយដល់អញ្ចឹងទៅទៅស្រីតដឹងគេបានរៀបចំសំគុំដល់នៅជាមួយគ្នាម៉ែនិយាយដូចកូនប្រុសនឹងគិតចឹងគេចេញទៅរកស៊ីបាត់និយាយតែពីធ្វើបាបធ្វើបាបម្ដាយនឹងគ្រប់សពបែបយ៉ាងទាំងអស់ហើយដល់ពេល កូនមកវិញនឹងបន្ទុកបដាក់ប្អូចបថាចេះថាចុះដើម្បីបន្ទុកបដាក់ឲ្យម្ដាយហ្នឹងបើថាចេះថាចុះខ្ញុំបងឯងអត់នៅបងឯងអត់ដឹងទេខ្ញុំធ្វើមកហូបមិនត្រូវមាត់គាត់គាត់ជះគាត់គប់គាត់ស្ដីគាត់ថាគាត់ជេរនឹងខ្ញុំពិបាកចិត្តណាស់ខ្ញុំមិនចេះនៅជាមួយម្ដាយបងឯងទេចេះមួយចុះពីរហើយកូនគេបកើតគេមិនដឹងថាម៉ែគេចរិតអាម៉េចម៉ែតាមអំបិលក៏ហូបបានដែរមានដែរតែជះអាណាហើយរឿងអីបានថាម៉ែខ្ញុំចឹងអត់ជឿម្ដងមិនជឿពីរដងមិនជឿបីដងមិនជឿធ្វើម៉េចក៏មិនជឿមានវិធីសាស្ត្រច្រើនគ្រប់បែបយ៉ាងទាំងអស់ដើម្បីធ្វើបាបម៉ែក្មេកនៅកន្លែងហ្នឹងផ្ដាំតិចដែរយាយយាយណារើកូនភាសាមើលផងណាអាណាបេមាត់ក្រហមរហូតកញ្ចក់ដូចរៀងត្រង់ត្រង់រហូតទេកុំសូវឲ្យញឹមដាក់ពេកព្រោះមើលផងបើមុនយកមកណាកៃឡូវាវេទនាពេលយើងចាស់ទៅណាហ្នឹងខ្មៅបន្តិចចុះប៉ុន្តែឲ្យតែយកចិត្តទុកដាក់ថែរក្សាយើងបានពេលយើងចាស់យកជាទីពឹងបានខ្លាចកៃឡូយើងស្រឡាញ់អាល្អល្អពេកកៃឡូដល់ពេលយើងចាស់ទៅវាពិបាកអញ្ចឹងអឺកាត់សេចក្តីនៃរូតមកដល់ទៅពេលគេលំអុកម្ដងពីរដងបីដង4ដងអញ្ចឹងខ្ញុំអត់អាចនៅបានទេខ្ញុំនឹងចាកចេញពីបងហើយដល់ពេលគេនិយាយពាក្យហ្នឹងគឺនៅពេលដែលគេយកចិត្តប្តីបានធម្មតាមាយាស្ត្រីញោមគេចេះបន្ទុកបដាក់យកចិត្តទុកដាក់ចិត្តថ្លើមអាក្រៅតិចមិនឯម៉ាបាក់និយាយអូគេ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 យកចិត្តបានណាដល់យកចិត្តបានអញ្ចឹងគេនិយាយពាក្យមួយម៉ាត់គេមើលដឹងតែចិត្តប្តីហ្នឹងពងងប់ជាមួយខ្លួនហើយអញ្ចឹងគេប្រើពាក្យមួយម៉ាត់ថាបើបងឯងនៅជាមួយម្ដាយទៀតទុកម្ដាយទៀតខ្ញុំនឹងទៅរកសំបែកជាមួយបងទៅនៅជាមួយម៉ែខ្ញុំយកម៉ែខ្ញុំទៅនៅផ្សេងហើយយើងបែកផ្លូវគ្នាចុះប្តីចាប់ដើមយកមកគិតអត់តតប្រពន្ធអីដេកគិតកងថ្ងៃពងស្រឡាញ់ប្រពន្ធប្រពន្ធឯងល្អណាចេះមួយចុះពីរនៅជាមួយម៉ែថែម៉ែសបាច់ដៃបាច់ជើងម៉ែដល់មកដល់នេះឥឡូវប្រពន្ធគេសបាច់ដៃបាច់ជើងឯងគេថែឯងទឹកដៅទឹកជាក់ដែរដល់អញ្ចឹងទៅបានគ្នាអញ្ចឹងបើចេះមួយចុះពីរហ្នឹងហ្នឹងហើយបើគេទៅបាត់ទៅអញដូចពិបាកពិបាករស់ហើយបើអត់ម៉ែក៏ពិបាកប៉ាន់ញោមបែងចែកបោកដកគុណចែកលិចកើតលិចកើតទៅឯងមានតែបន្ទុកឲ្យគេទៅមានតែបន្ទុកឲ្យគេសតបោកដកចែកគុណចែកទៅឯងមានតែបន្ទុកឲ្យគេសតយើងម៉ែអូននេះណាបងចឹងទៅចុះប្រពន្ធគេមានបន្ទុកឯណាវាទៅយកចិត្តទុកដាក់គេគ្រប់បែបយ៉ាងទាំងអស់គេថែរក្សាចិត្តកាយឲ្យគ្រប់បែបយ៉ាងទាំងអស់ចឹងដល់តែគិតញោមបោកដកគុណចែកទៅអាណាទុកអាណាដកចេញណាញោមគិតមើលកូនយើងបង្កើតហ្នឹងគិតថាបើកូនយើងកូនប្រុសហ្នឹងវិញគេទុកអាណាយកណាអើគេយកប្រពន្ធគេហើយមានយកឯងណាញោមណាបោកដកគុណចែកព្រមតាមប្រពន្ធប្រពន្ធគេសួរម្ដងទៀតមិនឡូវអឺឯងនៅជាមួយម៉ែទៀតឬក៏នៅជាមួយខ្ញុំដល់គេដាក់លក្ខខណ្ឌអញ្ចឹងបងតាមអូនឡូវអូនចង់ឲ្យបងធ្វើម៉េចអត់បាក់ទេហ្នឹងហើយណោះយប់ហ្នឹងអាតាពាំងយើងក្រោយផ្ទះហ្នឹងកពើនៅពេញតាពាំងហ្នឹងយើងយកគាត់បោះតម្លាក់ទៅក្នុងទឹកហ្នឹងទៅពើហាយចែកនេះស៊ីអស់ហើយគ្មានអាណាដឹងទេហើយបើយកមិនយកគាត់ទៅបោះឲ្យពើស៊ីទេក៏គ្មានបានប៉ុន្មានដែរចាស់ចាស់ហើយហ្នឹងនិយាយអញ្ចឹងណាណែគាត់គង់តែស្លាប់ទេអញ្ចឹងយើងយកគាត់ទៅតម្លាក់ក្នុងទឹកហ្នឹងទៅស៊ីអស់បាត់ស្លាកស្នាមអត់មានអ្នកណាដឹងទេអញ្ចឹងកូនខ្លួនឯងនេះថាអើអញ្ចឹងចាំធ្វើតាមហ្នឹងទៅចុះចឹងក៏អត់ទាន់ដាច់ចិត្តពីម៉ែដែរទៅលួចចងជើងខែពីប្រលប់ហ្នឹងទុកឲ្យហើយឲ្យចំណាំអាណាខែម៉ែអញអាណាខែម៉ែក្មេកចងជើងខែទុកឲ្យហើយមើលអារឿងដែលម៉ែចង់និយាយហ្នឹងថាដឹងគុណចម្រើនមិនដឹងគុណវាវិនិច្ឆ័យម៉េចចឹងទៅក៏ដល់កដាលយប់តាមគម្រោងដាស់ប្រពន្ធអូនអូនឥឡូវម៉ោងកដាលយប់ហើយយើងយកម៉ែទៅតម្លាក់នៅទឹកងើបទៅមីងមាំងមីងមាំងសួរអឺដល់បន្ទុកម៉ែទាំងពីរហ្នឹងពួកគេងមួយគ្នាក្រែផ្សេងគ្នាប្រពន្ធសួរឯងឯងហើយណាក្រែម៉ែអញអញងាកមិញអត់បានដឹងថាម៉ែដេកក្រែណាទៀតហើយណាម៉ែឯងណាម៉ែអញប្តីធ្វើអត់ដឹងដែរអេអញអត់ដឹងដែរដឹងណាក្រែម៉ែឯងណាក្រែម៉ែអញហ្នឹងហើយអញ្ចឹងបើសិនជាបើកភ្លើងដុតភ្លើងគាត់ភ្ញាក់អាអញ្ចឹងរាវរាវឯងរាវរាវស្មានស្មានអាប្តីនេះរាវជើងក្រែមុនអាខ្សែណាចងអាហ្នឹងម៉ែអញអាខ្សែណាអត់ចងជើងក្រែអាហ្នឹងម៉ែនាងហ្នឹងអត់ទាន់ដាច់ចិត្តយកម៉ែខ្លួនឯងណាសែងម៉ែខាងពុនហ្នឹងយករបស់ឲ្យពើស៊ីអស់ទៅអំនេះចូលទៅដេកវិញទៅលឹមឡើងបើកភ្នែកទៅគោះទ្វារម៉ែនាងនាងពុនទេណាប៉ុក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 ម៉ែម៉ែក្រោកឡើងហ្នឹងម៉ែចេញមកមែនមែនម៉ែមែនម៉ែអញណាម៉ែម៉ែប្តីបងដល់ពេលរត់ទៅមើលនៅស្រះទឹកកពើស៊ីអស់ហ៎ចាប់ផ្ដើមខឹងកាន់តែចងគំនុំថែមទៀតហ៎ដោយសារតែយាយឯងបានម៉ែអញងាប់យាយឯងក៏មិននៅដែរអញយកយាយឯងទៅទៅសម្លាប់ចោលដល់បានចឹងទៅក៏បាត់ម៉ែមួយហើយយប់ហ្នឹងគេប្រាប់ទៀតឯងឥឡូវម៉ែខ្ញុំទៅហើយយកមិញថាយកម៉ែឥឡូវច្រឡំម៉ែអញឥឡូវទៅទាំងអស់យកទៅយកទៅគាត់យកទៅណាប្តីថាអើយកទៅតម្លាក់ដដែលខ្លាចកែលោកគេដឹងហើយកន្លែងដដែលបាត់ម៉ែទាំងពីរពេកកែលោកនៅឆ្អឹងនៅអីគេស៊ើបទៅគេដឹងឥឡូវយកទៅណាឥឡូវយកគាត់ទៅដុតចោលក្នុងព្រៃទៅព្រៃស្មោសានព្រៃដុតខ្មោចអញ្ចឹងយប់ឡើងគាត់សម្រានលោកគេសែងទាំងក្រែហ្នឹងយកទៅបើនិយាយរឿងកន្លែងហ្នឹងដូចយើងភូតទេញោមតែអាណាសែងទាំងក្រែនៅអត់ដឹងខ្លួនណាសែងទាំងក្រែយកទៅទៅដល់ក្នុងព្រៃរៀបចំកោអស់កោអីហើយទាំងភួយហ្នឹងជាក់ជាក់គាត់ចេះសម្រានលោកទៅបាទដល់ពេលរួចចប់សពគ្រប់កោហើយវាភ្លេចដែកកេះភ្លេចដែកកេះប្តីទេថាឯងអញភ្លេចដែកកេះហើយបានអីដុតឥឡូវតែឯងទៅយកដែកកេះទីអញហ៊ានទៅទេម្នាក់ឯងខ្លាចដល់ពេលអញ្ចឹងអាបើទៅទៅទាំងអស់គ្នាទៅទាំងអស់គ្នាទៅម៉ែនេះវាកាន់តែតិចតិចយប់ជ្រៅក្នុងព្រៃដល់តិចតិចចង់ដៃចង់ជើងភ្ញាក់ដឹងខ្លួនដល់ភ្ញាក់ដឹងខ្លួនឃើញគេកោអស់កោអីអូឡងអញនិយាយមិញហ្នឹងបែបដូចតែអញអញ្ចឹងដែរហ្នឹងហ្នឹងបាត់ឡងមានទៅណាទេដោយអញគាត់នឹកក្នុងចិត្តដែរគេយកមកដុតឬក៏គេយកទៅសម្លាប់អញ្ចឹងគាត់ដឹងខ្លួនក៏គាត់ចោះទៅវាចៃដន្យមានអាសពឆ្លោះមួយវាស្លាប់វាយហ្នឹងលើកយកទៅដាក់ ជំនួសគាត់វិញទៅគាត់ទៅរត់រត់ពួននៅក្រោមដើមឈើនៅរូងដើមឈើអាដើមឈើធំធំនោះគឺមានអាក្នុងរឹសឈើនោះវាមានរូងនៅក្នុងរឹសឈើនោះទៅអង្គុយពួននៅហ្នឹងទៅងឹតងឹតហើយបើទៅផ្ទះយំហ្នឹងគេយកអញមកសម្លាប់ទៀតអញ្ចឹងអត់តាន់ទៅទេរត់ទៅពួននៅក្រោមដើមឈើហ្នឹងទៅអាកូនមកឃើញកហ្នឹងស្មានតែម៉ែក៏ដុតឆេះតិចទៅហើយនាំគ្នាទៅផ្ទះវិញគេសប្បាយចិត្តអូសប្បាយចិត្តនាងប្រពន្ធនេះយកទៅច្រៀងសារវ័នឡាំលាវម៉ាឌីសននៅតាមមកតាមផ្លូវនឹងសប្បាយចិត្តអញតែប៉ុណ្ណាចប់ហើយនៅមួយប្តីអញពីរនាក់នឹងសប្បាយចិត្តលែងរវល់មួយយាយយាយនឹងទៀតណាពិបាកវេទនាអាចនោមថែរក្សាព្រឹកអងាចបាយទឹកពិបាកវេទនាណាហ្នឹងហើយអស់អស់មានអ្នកណាត្រូវព្រួយទៀតកាត់សេរីនៃរូតមកយាយចៃដនយប់នឹងមានចោលមកក្រុមវាលួចមាសអ្នកស្រុកបានមកបង្វិចអ្នកស្រុកគេដេញកាត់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 មករត់ចូលដល់ក្នុងព្រៃដល់វាភ័យពេករត់វាមិនតាន់វាបោះអាបង្វិចមាសហ្នឹងទៅទៅត្រលើដៃហ្នឹងចាចំដៃយាយហ្នឹងពងអង្គុយណាបិឆោចកុងហ្នឹងញាក់នៅកដាលព្រៃហ្នឹងយាយបានមាសមកបង្វិចអោបមាសនឹងជាប់ហើយដល់អ្នកភូមិគេដេញផុតទៅអាពួកចោលនេះវារត់ផុតទៅអ្នកភូមិទៅអស់ទៅវាត្រឡប់មករកមាសវាវិញវាថាអញបោះកន្លែងហ្នឹងអញច្បាស់អញបោះទៅហ្នឹងដល់មកដល់ស្រាប់តែឃើញយាយពងអង្គុយញ៉ាំស្ញិញអោបអាបំបាច់មានហ្នឹងហើយម៉ោង2ម៉ោង3ចិត្តភ្លឺញោមណាងឹតងឹតស្រាំងស្រាំងអាខែរះ100 200ណាពេញបមីហើយហ្នឹងហើយដល់ទៅពេលកលែងទៅឃើញយាយពងអង្គុយញ៉ាំស្ញិញស្មាខ្មោចវាអត់មានថ្មិញសល់អាគប់2សងខាងលើក្រោម20ដេញអាមួយឲ្យទៅទៅយកហើយទៅទៅយកបំបាច់មាសពីដៃយាយហ្នឹងមកអាមួយអត់ហ៊ានអាពីរអត់ហ៊ានខ្លាចទៅនៅកដាលព្រៃវាមិនដឹងមានមនុស្សឯណាមកអង្គុយកដាលព្រៃហ្នឹងកដាលយប់ម៉ោង3ម៉ោង2ចិត្តភ្លឺហើយហ្នឹងមានមនុស្សឯណាមកអង្គុយមានអាខ្មោចអញច្បាស់ណាអញថាអត់អត់មានមនុស្សទេមនុស្សណាមកអង្គុយកដាលព្រៃចឹងហ្នឹងអាអ្នករសាទ្របឬក៏អ្នកមានបារមីអីនៅក្នុងព្រៃហ្នឹងដេញមួយទៅមិនហ៊ានហើយចំណងដើមជឿណាអញ្ចឹងអញ្ចឹងបាយជំនឿហ្នឹងពួកអរូបពួកភូតហ្នឹងជឿណាអញ្ចឹងទៅអឺដេញមួយអត់ទៅពីរអត់ទៅអត់ហ៊ានទាំងអស់គ្នាតើហៅអាចារ្យខ្មោចបងហ្នឹងដឹងមានចារ្យខ្មោចនៅចិត្តនេះអត់ទេញោមតើហៅអាចារ្យខ្មោចអាចារ្យខ្មោចយើងវាមកនឹងគូសោតធွာតាំងពីករណីបនិធានយានីអីគ្រីមនុស្សអីសោតតិចអស់កាន់តែសោតយាយនឹងកាន់តែព្រោះធွာញឹមកាន់តែខ្លាំងចុះមានខ្មោចណាមនុស្សគាត់លឺធွာគាត់ព្រោះគាត់គាត់រត់តែញឹមអាចារ្យអស់តម្រេះអញសោតអាម៉េចក៏អត់ដូចអត់មានអាលាយរូបអត់មានបាត់រូបអញបើនៅក្នុងចិត្តគាត់ឥឡូវអញឈប់សោតធွာអញចង់ដឹងមើលបើបើមនុស្សច្បាស់ជាអត់អាលាយទេតែបើលូកដៃទៅអាលាយបាត់អាហ្នឹងមិនមែនមនុស្សទេគាត់ដឹងអញ្ចឹងអញ្ចឹងគាត់ប្រសិទ្ធិរួចចប់សពគ្រប់គាត់លូកដៃមួយចូលពុកយាយណាអសល់ថ្មិញលើក្រោមខំក្រឹបអាចារ្យខ្មោចស្រែកអូយចោលនៅរៃទៀតបងហ្នឹងរត់ចោលអាចារ្យបែកជើងនេះអស់ទៅអាចារ្យអូយកដាលហើយណាអាចារ្យនេះដល់ក៏រត់ចោលអស់រត់ចោលតាមគេដែរទៅហ្នឹងទាញដៃរួចរត់តាមគេទៅកាត់សេរីនៃរូតមកយាយនេះព្រលឹមឡើងបានបើកមើលបង្វិចហ្នឹងបានមាសមកបង្វិចធំញោមកន្លែងហ្នឹងយើងចាប់ផ្ដើមសង្វេគអាណិតម្ដាយពុកយើងទៀតសំណួរញោមសួរថាតើគាត់បានដឹងថាព្រឹកឡើងឃើញមាសមកបង្វិចធំហ្នឹងតើនឹកឃើញយកទៅណានឹកទៅណាញោមយកឲ្យកូនមិនបើកសែងឯងយកមកដុតហ្នឹងយកទៅណាហ៎មើលយកតាណាឆ្លើយមើលហ៎ណោញោមឆ្លើយអត់ដូរសំដីគឺត្រូវឲ្យបេះដូងមកគាត់គឺនៅតែយកទៅឲ្យកូនបងណាទោះគេយកអញមកដុតក៏នៅតែនឹកឃើញកូនអញបើងាប់ក៏ងាប់អញទោះបីគេអត់យកមកដុតក៏អញក៏ងាប់ដែរមិនបានប៉ុន្មានទៀតទេអញ្ចឹងបើទោះបីជាអញមុនស្លាប់ក៏បានកូនអញមានបានដែរញោមបេះដូងម៉ែឪវាអស់ចាអញ្ចឹងដឹងតែគេយកមកដុតប៉ិនគាត់នឹកឃើញថាបើទោះបីជាអញស្លាប់ក៏កូនអញមានបានដែរកុំឲ្យកូនអញវេទនាដើររស់ស៊ីឈ្នួលគេវេទនាទៀតអស់ចាណាស់ទឹកចិត្តម៉ែឪបងអញ្ចឹងក៏វិចបង្វិចហ្នឹងដើរត្រឡប់ទៅផ្ទះមិនបានមាសបានពេជ្រមកតនឹកឃើញសង់វេលាយកប្រុសក្មេងឯងអត់ទេអត់នឹកឃើញតតែសោះបងគឺនឹកកូនវិចបង្វិចហ្នឹងទៅសំដៅទៅកូនបើកូនយកអញមកដុតទៀតក៏ដុតទៅដល់ទៅដល់ផ្ទះព្រលឹមឡើងនាងកូនស្រីនេះគេភ្ញាក់មុនគេបើកទ្វារក្រាកមកគេហាចឹងគេលើកដៃលើកជើងគេបើកទ្វារក្រាកមកគេហាចឹងគេគេលើកដៃលើកជើងហាមាត់ទៀតគ្រាន់តែកលែងមកឃើញម៉ែនៅក្រោមភ័យវត់ត្រឡប់ហើយក៏បុកអាទ្វារផ្ទះហ្នឹងបងចុះភ័យស្មាខ្មោចបុកទ្វារផ្ទះហ្នឹងពោក្បាលប៉ុនកដៃទៅស្រែកប្រាប់ឯងឯងប្តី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 ជួយអញផងជួយអញផងអាប្តីនេះភ្ញាក់ឡើងតែវិស័យថៃអឺម៉ែមកមកយកអញទាំងស្រស់ខ្មៅខ្មោចម៉ែមកហើយឯងខ្មោចម៉ែមកដល់អាប្តីនេះកលែងមកឃើញម្ដាយរត់ស្ទុះចុះទៅក្រោមប្តីអត់ខ្លាចទេដល់អញ្ចឹងទៅស្ទាបដៃស្ទាបជើងម្ដាយម៉ែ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 មែនទេម៉ែថាម៉ែនឹងហើយកូនហើយម៉ែឯងទៅណាគេធ្វើលេងល្ខោនអញ្ចឹងកុំឲ្យម៉ែដឹងណាម៉ែឯងទៅណាបាត់មកយប់កូនរម៉ែឯងអត់ឃើញអាកូនប្រុសហ៎វាអត់ហ៊ានថាយកម៉ែទៅដុតទេម៉ែឯងទៅណាបាត់ម៉ែឯងមកយប់កូនរម៉ែអត់ឃើញហើយម៉ែនេះគាត់ដឹងថាបើកូនលេងខោនជាងអញក៏លេងមួយឆែកដែរសិនអញវាយប់មិញដេកមលក់នៅមិនសុខអញចេះដើរវើវាយទៅនេះទៅនោះទៅណាកូនបាត់ដឹងដឹងគេយកអញមកដុតទៅបើអត់ចេះចេះអញ្ចឹងទៅបើកូនថាអញ្ចឹងហើយបដ ாய் ទៅអញ្ចឹងទៅអឺម៉ែឯងម៉ែអឺណែម៉ែឯងបាត់មកយប់កូននឹកម៉ែឯងរម៉ែឯងមិនឃើញស្លេស្លាម៉ែថាអត់អីទេកូនម៉ែមិនវែងដេកមលក់ចេះដើរទៅហើយចង់នៅដៃនឹងស្អីម៉ែហុចឲ្យកូនទៅកូនបើកមើលឃើញសត្វតែមាសកូនប្រុសចាប់ដើមស្រក់ទឹកភ្នែកថ្វាយអង្គមម្ដាយនិងបាតជើងម្ដាយសុំកម្មាទោសម៉ែខ្ញុំពីថ្ងៃហ្នឹងតទៅខ្ញុំលែងយកម៉ែឯងទៅណាទៀតហើយបើប្រពន្ធខ្ញុំគេបែកពីខ្ញុំក៏បែកចុះខ្ញុំសុំនិយាយប្រាប់ម៉ែត្រង់ថាខ្ញុំធ្វើខុសចំពោះម្ដាយចឹងពីថ្ងៃហ្នឹងទៅខ្ញុំឈប់ឲ្យម៉ែទោះបីជាខ្ញុំនៅម្នាក់ឯងជាមួយម៉ែក៏ខ្ញុំសុខចិត្តដែរវានឹកសំណោះអស់ចាត្រង់ថា ទោះបីដឹងថាខ្ញុំយកមកឯងទៅដុតហើយក៏មកឯងបានរបស់យកមកឲ្យខ្ញុំគឺបេះដូងរបស់ម៉ែធំធេងណាស់សម្រាប់ខ្ញុំខ្ញុំមិនគួរណាប្រព្រឹត្តរឿងមិនគប្បីចំពោះម៉ែថ្វាយអង្គមសុំកម្មាទោសគាត់ងូតទឹកងូតអីយកគាត់ទៅដាក់លើផ្ទះរួចចប់សពគ្រប់ជូនបាយជូនទឹកកម្មាទោសឈប់សន្យាថាបើប្រពន្ធសុំទៀតប្រពន្ធទៅណាក៏ទៅចោះអញ្ចឹងដល់យកឡើងពុនសុំមែននឹងថ្វាយអង្គមសុំប្តីប៉ុន្តែមិនមែនសុំយកអីយកម៉ែទៅដុតទៀតទេថ្វាយអង្គមសុំប្តីប្តីសួរមិនហើយថ្វាយអង្គមចង់បានអីទៀតហើយចង់យកម៉ែខ្ញុំទៅដុតទៀតទេបើយកម៉ែខ្ញុំទៅសម្លាប់ទៀតអ្នកទៅណាក៏ទៅចោះប្តីថាអញ្ចឹងណាញោមថាមុនពេលប្រពន្ធនិយាយអ្នកទៅណាក៏ទៅចោះខ្ញុំសុខចិត្តនៅជាមួយម្ដាយខ្ញុំខ្ញុំឈប់ធ្វើតាមអ្នកទៀតហើយប្រពន្ធថាបងអូនអត់មានចង់យកម៉ែយើងទៅណាទៀតទេឲ្យគាត់នៅចោះអូនចង់ប្រាប់បងថាអញ្ចេះម៉ែទៅក្នុងព្រៃនឹងអត់ស្លាប់ហើយបានមាសមកមកបង្វិចទៀតចង់បានច្រើនជាងនឹងដើម្បីកុំឲ្យពិបាកបងឯងរស់ស៊ីផងអាចិត្តវាលោភលន់ហើយអាកម្មនឹងវាត្រូវដល់ចឹងបងឯងយកម៉ែទៅដុតម៉ែចំណាស់នឹងហើយអត់ស្លាប់ហើយគាត់កាយបានមាសមកប៉ុណ្ណឹងហើយគាត់ចំណាស់នឹងបែបគាត់កាយមិនសូវបានច្រើនឥឡូវបងឯងយកខ្ញុំក្មេងទៅដុតម្ដងកន្លែងដដែលខ្ញុំក្មេងជាងគាត់បែបខ្ញុំកាយបានច្រើនជាងម៉ែអឺអាដល់កម្មវាដល់ញោមហ្នឹងហើយវាត្រូវរុញទៅចឹងហ្មងចឹងបើឯងខ្ញុំខ្ញុំជឿថាព្រៃនឹងព្រៃស័ក្តិសិទ្ធហ្នឹងហើយយើងដុតនៅនឹងដៃយើងផ្ទាល់ដុតនៅនឹងភ្នែកយើងផ្ទាល់យើងដុតតាំងពីនេះហេតុអីបានគាត់មិនស្លាប់ហើយបានមាសមកខ្ញុំជឿថាព្រៃនឹងព្រៃស័ក្តិសិទ្ធឥឡូវបើឯងយកខ្ញុំទៅដុតកន្លែងដដែលក្រែដដែលអីកន្លែងដដែលទាំងអស់ខ្ញុំនឹងកាយឲ្យបានច្រើនជាងម៉ែប្តីថាទេអញស្រឡាញ់ឯងចង់ងាប់អញសុកចិត្តយកម៉ែអញទៅដុតព្រោះតែឯងហ្នឹងហើយបើអញដុតឯងចុះបើមិនបានមកវិញឯងឆេះខ្ទេចទៅអញនឹងទីពឹងអីហ្នឹងប្តីបញ្យល់អាម៉េចក៏មិនព្រមវប្តីចុះឡើងចុះឡើងអើតោះយកតោះហ្នឹងហើយកាន់តែកេះកាន់ភួយទៅដល់ព្រៃក៏ដូចម្ដាយអញ្ចឹងដុតឆេះទេបាទមានបានមកវិញណាម៉ែដុតប្រពែហ្នឹងហ្នឹងហើយអានេះដុតមនុស្សមែនតើបាទសរុបកាត់សេចក្តីមកចប់រឿងប៉ុណ្ណឹងបច្ចៈសរុបជារួមមកថាដឹងគុណមិនមិនញោមដឹងគុណចម្រើនមិនដឹងគុណវិវិនិច្ឆ័យនិងវិនិច្ឆ័យគ្រប់យ៉ាងខ្ញុំឃើញវិនិច្ឆ័យវិនិច្ឆ័យតាំងម៉ែឯងវិនិច្ឆ័យតាំងខ្លួនឯងទីបំផុតទៅបងហើយហ្នឹងជាតិហ្នឹងអនាគតជាតិធ្លាក់នរកមិនរួចទេអបាយភូមិអញ្ចឹងយើងទាំងអស់គ្នាក៏បីពិចារណាថាការដែលយើងប្រតិបត្តិមេដាបៃតាយើងរមែងចម្រើនគ្រប់កាលទាំងពីរគឺអតីតបច្ចុប្បន្ននិងអនាគតកាលទាំងបីរមែងចម្រើនសម្រាប់ខ្លួនយើងទាំងអស់គ្នាណាញោមសូមអនុមោទនា។